បាទសួស្តីបងប្អូនទាំងអស់គ្នាជំរាបសួរលោកគ្រូបាទជំរាបសួរ ជំរាបសួរលោកគ្រូ បាទអញ្ចឹងថ្ងៃនេះយើងនឹងបន្តទៅលើបញ្ហាDataStructure និង algorithm របស់យើងតទៀតជាមួយនឹងវិធាននៃគោលការណ៍ Q ណាថ្ងៃមុនយើងបានលើកឡើងអំពី stack អញ្ចឹង stack យើងបានបញ្ចប់ហើយអញ្ចឹងថ្ងៃនេះយើងនឹងលើកឡើងពីលក្ខណៈ Q ម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលថាតើអ្វីទៅគឺជា Q ណាអ្វីទៅគឺជា Q ហើយ Q ត្រូវបានគេធ្វើប្រមាណវិធីបែបណាខ្លះប្រមាណវិធីបែបណាខ្លះហើយចុងក្រោយគឺការអនុវត្តទៅលើ Q នេះវាមានប្រយោជន៍អញ្ចឹងបងប្អូនមើល Q គឺជាទម្រង់ list ពិសេសមួយដែលរាល់ការធ្វើប្រមាណវិធីណារបស់វាត្រូវបានអនុវត្តនៅជួរមុខនិងជួរក្រោយមានន័យថាការធ្វើប្រមាណវិធីគឺយើងប្រើប្រាស់នៅជួរមុខនិងជួរក្រោយមានន័យថារាល់ការបន្ថែមធាតុចូល Q ដែលយើងឲ្យឈ្មោះថា insert មានន័យថាប្រមាណវិធីសម្រាប់ដាក់ធាតុចូល Q គឺ insert ត្រូវបានអនុវត្តនៅជួរក្រោយណាយើងតាំងដោយរីឯប្រមាណវិធីនៃការដកយកធាតុណាចេញពី Q យើងឲ្យឈ្មោះថា remove ណាត្រូវបានអនុវត្តនៅជួរខាងមុខណាត្រូវបានអនុវត្តនៅជួរមុខនៃ Q គឺឲ្យឈ្មោះថា run អញ្ចឹងយើងមានអថេរាគឺតំណាងឲ្យជួរក្រោយរីឯអថេ front គឺវាតំណាងឲ្យជួរមុខណាអញ្ចឹងពេលដែលយើងយកធាតុចេញគឺយើងយកនៅជួរខាងមុខប៉ុន្តែពេលដែលយើងដាក់ធាតុណាចូល Q គឺយើងដាក់ធាតុនៅជួរខាងក្រោយម្យ៉ាងទៀត Q ត្រូវបានគេហៅថាទម្រង់ list ដែលមានលក្ខណៈ FIFO first in first out មានន័យថាធាតុចូលមុនត្រូវបានយកចេញមុនហើយគោលការណ៍ Q បងអូនឃើញនេះគឺដូចយើងតម្រង់ជួរចាំឡានក្រុងអញ្ចឹងពេលដែលឡានក្រុងមកដល់គឺអ្នកដែលចូលមុខគឺឡើងឡានក្រុងមុនបន្តគ្នាទៅអញ្ចឹងអត់មានដណ្ដើមគ្នាបជាតិគ្នាចូលទេណាអញ្ចឹងកាលណាយើងប្រើគោលការណ៍ Q គឺវាអត់មានញ៉ៃញ៉ៃទេណាឧបមាថាពេលដែលយើងគ្នាច្រើនយើងតម្រង់ជួរអញ្ចឹងឡើងតាមលេខរៀងមក1 2 3តាមលេខលំដាប់ដែលអ្នកបានមកដល់អញ្ចឹងអ្វីដែលយើងប្រើនេះគឺQ គឺយើងអនុវត្តនៅក្នុងជីវភាពរស់នៅច្រើនជាង stack យើងលក្ខណៈរបស់វាគឺយើងប្រើប្រាស់នៅក្នុងជីវភាពរស់នៅច្រើនជាង stack ហើយគោលការណ៍គឺប៉ុណ្ណឹងបងអូនមើលនេះគឺជា structure ទូទៅអំពី Q ឧបមាថាយើងមានកន្លែងលក់សំបុត្រមួយដែលជាកន្លែង process អញ្ចឹងនៅពេលដែលធាតុណាដែលចូលមកគឺចូលតាមជួរក្រោយនេះទៅដល់កន្លែង process នេះទិញសំបុត្រណាប្រហែលយើងទិញសំបុត្រកុនឬក៏សំបុត្ររថភ្លើងឬក៏សំបុត្រឡានហើយពេលហ្នឹងយើងចេញទៅវិញគឺយើងចេញតាមជួរមុខអញ្ចឹងអត់បកក្រោយទេណាអញ្ចឹងគឺអ្នកដែលមកក្រោយគេបន្តទៅអានោះដូចយើងបញ្ចូលពេលដែលចូលទិញអញ្ចឹងគឺអត់មានផ្លូវសម្រាប់ឲ្យយើងបកដើរមកបញ្ជាក់ពីកើតទេអញ្ចឹងទិញហើយចេញទៅមុខទៅទិញហើយចេញទៅមុខអញ្ចឹងអ្នកដែលមកក្រោយដើរតាមជួរក្រោយនេះគេអង្គលតាមហ្នឹងទៅដូចជាយើងមើលនៅក្នុងលក្ខណៈដែលយើងតម្រង់នេះឧទាហរណ៍មនុស្សច្រើនអញ្ចឹងតែមនុស្សច្រើននេះគឺតម្រង់គ្នាចូលរោងកុនឧទាហរណ៍អញ្ចឹងគឺអ្នកដែលនៅមុខគឺចូលបន្តគ្នាអង្គុយចូលទៅបានអ្នកក្រោយរំកិលឡើងទៅចូលណាទៅចូលអញ្ចឹងអត់ដដើមគ្នាបជាតិគ្នាឡើងទៅចូលតាមច្រកហ្នឹងទេណាអញ្ចឹងគឺអ្នកដែលមកក្រោយគឺឡើងមកតាមជួរក្រោយនេះទៅហើយអ្នកដែលមុខគឺចូលទៅណាទៅបន្តគ្នាតាមលំដាប់អញ្ចឹងប្រហែលអ្នកដែលនៅឈរខាងក្រោយនេះឈរចាំទៅប្រហែលថាចន្លោះពីនឹងមកដល់ហ្នឹងប្រើពេល1ម៉ោងអញ្ចឹងគឺ1ម៉ោងក្រោយមិនដល់ពេលគាត់ហើយអត់មានករណីថាមានអ្នកមកក្រោយចូលមុខនេះបានទេព្រោះគាត់ចូលចាំយូរហើយឧទាហរណ៍អញ្ចឹងនេះគឺជាគោលការណ៍រួមរបស់ Q ការប្រើប្រាស់លើ Q អញ្ចឹង Q ត្រូវបានគេប្រើប្រាស់សម្រាប់ដោះស្រាយរាល់បញ្ហាដែលមានលក្ខណៈ FIFO អញ្ចឹងបញ្ហាដែលមានលក្ខណៈ FIFO គឺយើងប្រើ Q វិញណាយើងប្រើ Q ឲ្យតែបញ្ហាដែលមានលក្ខណៈ FIFO មួយទៀតគឺ Q ត្រូវបានគេប្រើសម្រាប់ដំណើរការនៅក្នុងមន្ទីរពេទ្យឬក៏យើងប្រើដំណើរការនៅក្នុងប្រព័ន្ធធនាគារជាដើមជាពិសេសលក្ខណៈធនាគារណានៅក្នុងធនាគារគឺយើងប្រើ Q ក្នុងការដំណើរការណា Q ក្នុងការដំណើរការមួយទៀត Q គេអាចប្រើប្រាស់នៅក្នុងប្រព័ន្ធ network ឧទាហរណ៍ដូចជាយើងប្រើម៉ាស៊ីន print រួមគ្នាទីក្នុងក្រុមហ៊ុនមួយគឺយើងបានប្រើម៉ាស៊ីន print រួមគ្នាដោយការភ្ជាប់ប្រព័ន្ធ network អ
ចឹងការភ្ជាប់ប្រព័ន្ធ network មានន័យថាឧបមាថាបុគ្គលិកក្រុមហ៊ុននឹងមាន10នាក់អញ្ចឹងគឺមានម៉ាស៊ីន print តែមួយទេអញ្ចឹងដើម្បីប្រៀបធៀបងាយស្រួលគឺគាត់ត្រូវប្រើបច្ចេកវិទ្យា network ចឹងគឺយើងភ្ជាប់ម៉ាស៊ីន print នឹងជា network បើភ្ជាប់ជា network មានន័យថាបុគ្គលិកទាំង10នាក់ហ្នឹងណាពីណាដែល send data ទៅឲ្យម៉ាស៊ីន print មុននោះម៉ាស៊ីន print នឹងធ្វើការមុនអញ្ចឹងគឺឧបមាថា10នាក់អ្នកទី1សែនទៅអ្នកទី5សែនទៅអ្នកទី2សែនទៅអញ្ចឹងវាធ្វើអ្នកទី1ចប់វាទៅធ្វើការ print ទៅឲ្យ data របស់អ្នកទី5ហើយបន្តបកមកអ្នកទី2អញ្ចឹងអ្នកណាទៅដល់មុនគឺវាធ្វើការ process មុនហើយនេះគឺជាគោលការណ៍មួយដែលយើងប្រើប្រាស់បច្ចេកទេស Q ហ្នឹងគឺលក្ខណៈទូទៅអញ្ចឹងនៅពេលដែលយើងរៀបជាលក្ខណៈបច្ចេកទេសយើងរៀបចំជាប្រព័ន្ធ system គឺយើងត្រូវការប្រើតាមគោលការណ៍បែបហ្នឹងឯងណាគោលការណ៍ Q ឬក៏យើងប្រើគោលការណ៍ stack អញ្ចឹងចំណោទដូចជាក្នុងប្រព័ន្ធធនាគារក្នុងករណីម៉ាស៊ីន print នេះអញ្ចឹងគឺយើងមិនអាចប្រើ stack បានទេពីព្រោះថាអ្នកដែលគេបញ្ជូន data ទៅមុនគេត្រូវតែបានឯកសារមុនហើយណាត្រូវតែ print គេមុនហើយដូចក្នុងធនាគារយើងមកដល់មុនពេលដែលយើងចាប់លេខហើយអង្គុយចាំអញ្ចឹងនៅពេលដែលអ្នកមកក្រោយចាប់លេខក្រោយយើងគឺមិនអាចចូលទៅ process មុនយើងបានទេណាបុគ្គលិកធនាគារមិនអាចហៅគាត់ចូលមុនយើងបានទេតែលេខត្រូវតែយើងមុនហើយណាតែយើងមុននេះគឺជាគោលការណ៍អញ្ចឹងបើសិនជាយើងអនុវត្តខុសគោលការណ៍ហ្នឹងគឺនោះគឺយើងមិនអាចទទួលយកបានទេណាវាខុសគោលការណ៍លក្ខខណ្ឌដែរណាឧទាហរណ៍អតិថិជនគឺគាត់នឹងមានការតវ៉ាឬក៏មានប្រតិកម្មហើយទៅអីនោះអូខេណាអញ្ចឹងគឺគោលការណ៍នេះហើយមួយទៀតយើងមើលការធ្វើប្រមាណវិធីទៅលើ Q អញ្ចឹងដូច stack ដែរការធ្វើប្រមាណវិធីទៅលើ Q យើងមាន2ប្រមាណវិធីណាគឺប្រមាណវិធីនៃការបង្កើត data structure មួយទៀតគឺរបៀបបង្កើត data structure មួយទៀតគឺរបៀបalgorithm ណាបង្កើត algorithm ហើយនៅក្នុង Q របស់យើងនេះយើងមានគោលការណ៍រហូតដល់3ឯណោះណា process 3ណាយើងមានគោលការណ៍ process រហូតដល់3កាលពី stack យើងអត់មានទេយើងមានតែមួយទេប៉ុន្តែដល់ Q យើងមានដល់3ណាគោលការណ៍ process របស់វាអញ្ចឹងបងប្អូនទាំងអស់គ្នានឹងធ្វើការស្វែងយល់ទៅលើគោលការណ៍នីមួយៗជាមួយនឹងលោកគ្រូប៉ុន្តែជាដំបូងនេះបងប្អូនអាចធ្វើការស្វែងយល់ជាមួយនឹងគោលការណ៍ process ទី1របស់យើងគឺវាមានលក្ខណៈបែបណានេះបងប្អូនអាចមើលទី1គឺរបៀបបង្កើត data structure របស់យើងអញ្ចឹងរបៀបបង្កើត data structure នេះដូច stack ដែរគឺជាទម្រង់ struct ដែលយើងមាន3 field គឺ rear សម្រាប់ចង្អុលទៅកាន់ធាតុដែលនៅជួរក្រោយ front សម្រាប់ចង្អុលទៅកាន់ធាតុដែលនៅជួរមុខហើយ node គឺជាអថេសម្រាប់ទុកទិន្នន័យរបស់ធាតុនីមួយៗនៃ Q របស់យើងណានៃ Q របស់យើងអញ្ចឹងក្នុងនេះយើងប្រើ struct Q ហើយបន្ទាប់មកគឺ int rear int front ណាវាអថេដូច top ចឹងដែរកាលពី stack ហើយ node របស់យើងណាវាមានប្រភេទជា data type ណាដូចគ្នានឹង stack ចឹងណាចាកាលនេះវាមាន3ណាយើងចំនួន top ដោយ rear ហើយនិង front នេះបន្ទាប់មកបងប្អូនមើលការធ្វើប្រមាណវិធីតាមរយៈ algorithm អញ្ចឹង algorithm របស់ Q យើងដូច stack ដែរយើងផ្ដោតទៅលើ3ទី1គឺប្រមាណវិធីសម្រាប់បង្កើត Q ទំនេរដែលយើងឲ្យឈ្មោះថា initialize អញ្ចឹងគឺនៅពេលដែល Q ទំនេរគឺដំណាក់កាលដែលយើងប្រើ initialize គឺ rear ស្មើដក1 front ស្មើ0អញ្ចឹងកាលណាទំនេរគឺ rear ស្មើដក1 front ស្មើ0ហ្នឹងចាប់ដើមដំបូងណា initialize ហើយបើសិនជា Q របស់យើងពេញគឺនៅពេលដែល rear របស់យើងស្មើនឹង max Q ដក1អញ្ចឹងគឺអថេ rear ណាអញ្ចឹងវាមាន rear មាន front អញ្ចឹងបើវាពេញគឺ rear ស្មើនឹង max Q ដក1ហើយនៅពេលដែលយើងធ្វើប្រមាណវិធីនៃការដាក់ធាតុចូល Q ដែលយើងឲ្យឈ្មោះថា insert អញ្ចឹងយើងតាំង insert កាលពី stack យើងប្រើ push ឥឡូវយើងប្រើ insert អញ្ចឹងបើ insert នេះគឺសម្រាប់បន្ថែមធាតុ item ណាមួយចូលទៅក្នុង Q ត្រង់ទីតាំង rear ណាដោយអនុវត្តតាម2លក្ខខណ្ឌទី1ប្រសិនបើ Q របស់យើងពេញប្រាប់ថា Q overflow អញ្ចឹងវាពេញនៅពេលណាវាពេញនៅពេលដែល rear ស្មើនឹង max Q ដក1អាហ្នឹងគឺន័យរបស់យើងផ្ទុយទៅវិញប្រសិនបើ Q របស់យើងមិនទាន់ពេញទេគោលការណ៍ទី1របស់យើងគឺអនុវត្តមិនគឺបង្កើនអថេ rear មួយទីតាំង rear ស្មើ rear បូក1អញ្ចឹងយើងបង្កើន rear មួយទីតាំងគឺឲ្យ rear ស្មើ rear បូក1បន្ទាប់មកទៀតគឺយើងដាក់ធាតុត្រង់ទីតាំង rear គឺ node នៃ rear ស្មើនឹង item node នៃ rear ស្មើនឹង item អញ្ចឹងនេះគឺយើងមាន step មួយជាគោលហើយគ្រូជឿថាបងប្អូនងាយក្នុងការយល់ច្រើនណាទៅលើបញ្ហានេះណាជាងការពីយើងសិក្សា step វានៅថ្មីណាលើកទី1ប៉ុន្តែដល់ Q នេះយើងមាន step មួយជាគោលហើយអញ្ចឹងគឺលំនាំហ្នឹងគឺធ្វើដូចគ្នាទៅនឹង step ប្រមាណវិធីហ្នឹងព្រោះគាត់ប៉ុណ្្នឹងឯងដោយគ្រាន់តែវាគោរពគោលការណ៍របស់ Q តែប៉ុណ្ណោះប៉ុន្តែលំនាំធ្វើគឺដូចគ្នាទេមួយទៀត
ប្រមាណវិធីសម្រាប់ដកយកធាតុចេញពី Q អញ្ចឹងការដកយកធាតុចេញពី Q យើងអាចមាន2ករណីដែរដែលអាចកើតឡើងគឺយើងដកយកត្រង់ទីតាំង front មានយើងដកត្រង់ទីតាំងrear នេះណាកន្លែងហ្នឹងណាព្រោះយើងប្រើពីប្រមាណវិធីរបស់យើងជួរមុខជួរក្រោយអញ្ចឹងនៅពេលដែលយើងយកធាតុចេញយកតាមជួរមុខប៉ុន្តែពេលដែលយើងដាក់ធាតុចូលគឺយើងដាក់តាមជួរក្រោយណា rear ហើយដល់ពេលយើងយកចេញគឺយើងជួរតាមជួរមុខគឺ front អញ្ចឹងគោលការណ៍នេះប្រសិនបើ Q របស់យើងទំនេរប្រសិនបើវាទំនេរនៅពេលណាណា Q របស់យើងទំនេរនៅពេលណាអញ្ចឹងលក្ខខណ្ឌនេះគេនិយាយថា Q របស់យើងទំនេរនៅពេលដែល front ធំជាង rear អញ្ចឹងឲ្យតែអថេ front ហ្នឹងធំជាង rear គឺវាទំនេរហើយអញ្ចឹងបើវាទំនេរប្រាប់ថា Q underflow ផ្ទុយទៅវិញប្រសិនបើវាមិនទំនេរទេវាមានធាតុប្រសិនបើវាមានធាតុពេលនោះយើងអនុវត្តការដកធាតុត្រង់ទីតាំង front គឺមានន័យថា element ស្មើនឹង node នៃ front node នៃ front ណាមានន័យថាបោះឲ្យត្រង់ទីតាំង front បន្ទាប់មកយើងឲ្យអថេ front របស់យើងរំកិលឡើងមកទីតាំងឲ្យអថេ front រំកិលឡើងមកទីតាំងមានន័យថា front ស្មើ front បូក1នេះគឺជាគោលការណ៍របស់ Q ក្នុងការដកយកធាតុចេញពី Q ណាដែលយើងឲ្យឈ្មោះថា remove ណា remove តាមរយៈគោលការណ៍នេះបងប្អូនមើលឧទាហរណ៍អញ្ចឹងលោកគ្រូលើកឧទាហរណ៍ដើម្បីឲ្យបងប្អូនអាចយល់ពីគោលការណ៍ហ្នឹងបន្ថែមទៀតអញ្ចឹងឧទាហរណ៍ថាយើងមានទំហំ Q របស់យើងស្មើ5បើទំហំ Q ស្មើ5នៅពេលដែលយើងចាប់ដើមដំណើរការដំបូង Q របស់យើងអត់ទាន់មានធាតុគឺ initialize របស់យើងគឺ rear ស្មើដក1 front ស្មើ0អានឹងចាប់ដើមពេលដែលយើងមានកន្លែង5ហើយពេលដែលយើងដំណើរការដំបូងក៏អត់ទាន់មានដាក់ធាតុអីចូលទាំងអស់គឺ rear ស្មើដក1 front ស្មើ0លក្ខខណ្ឌរបស់វាហើយប្រសិនបើយើងអនុវត្តការដាក់ធាតុឧទាហរណ៍គ្រូដាក់ធាតុជាបន្តបន្ទាប់មាន40 30 20 10 45អញ្ចឹងធាតុដែលយើងដាក់នេះឧទាហរណ៍យើងមាន4ធាតុដែលត្រូវដាក់ចូលទៅក្នុង Q អញ្ចឹងជាដំបូងយើងដាក់ធាតុ40ណាអាចថាមកយើង40ចូលមុនដល់40ចូលមុនបងប្អូនមើលលក្ខខណ្ឌនៃការប្រើគឺពេលដែលយើងដាក់ធាតុគឺពេលនេះគឺយើងឲ្យរាកើនមកទីតាំងអញ្ចឹងរាស្មើនឹងរាបូក1អញ្ចឹងគឺរាស្មើនឹងដក1បូក1គឺស្មើ0ពេលដែលរាស្មើ0ហើយយើងយកធាតុ40ដាក់ត្រង់ទីតាំងរាគឺ40ចូលត្រង់ទីតាំង0ហើយបន្ទាប់មកយើងដាក់30ចូលអញ្ចឹងឲ្យរាកើន1អញ្ចឹងរាមកដល់ទីតាំងទី1អញ្ចឹង30ចូលត្រង់ទីតាំងទី1បន្ទាប់មកយើងដាក់20រាកើន1ទៀតត្រង់ទីតាំងទី2អញ្ចឹង20ដាក់ត្រង់ទីតាំងទី2បន្ទាប់មកទៀតយើងឲ្យរាកើន1ទៀតអញ្ចឹងរាស្មើ3អញ្ចឹង45ដាក់ត្រង់ទីតាំងទី3អញ្ចឹងពេលនេះគឺរាស្មើ3ណា3ហើយ front របស់យើងនៅ0ដដែលអញ្ចឹងនៅក្នុង Q របស់យើងពេលនេះគឺយើងមាន4ធាតុនៅក្នុង Q របស់យើងពេលនេះយើងមាន4ធាតុអញ្ចឹងធាតុទាំង4ដែលយើងមាននេះបងអូនឃើញហើយណារារបស់យើងស្មើ3 front ស្មើ0អញ្ចឹងប្រសិនបើយើងដាក់មួយធាតុទៀតចូលនោះរារបស់យើងកើនមួយទៀតស្មើ4អញ្ចឹងបើយើងដាក់50ចូលមួយទៀតគឺកន្លែងនេះគឺរារបស់យើងគឺ4ណា4ហើយបើសិនជាយើងដាក់60ចូលមួយទៀតពេលនោះគឺរាស្មើនឹង max Q ដក1ពេលនោះប្រាប់ថា Q overflow អត់អាចដាក់បានទេ60ព្រោះយើងសល់តែមួយកន្លែងទេអញ្ចឹងចូលបាន50មួយទៀតដល់ពេល60មកគឺ overflow ហើយអញ្ចឹងករណីនៃការដាក់ធាតុគឺអនុវត្តតាមគោលការណ៍បែបនេះឯងអញ្ចឹងតាមរយៈដាក់ហើយឧបមាថាពេលដែលយើងដកយកធាតុចេញទៅវិញអញ្ចឹងប្រសិនបើយើងពេលយើងដាក់ប៉ុណ្ណឹងប្រាំកំពុងនៅ0រៀននៅទីតាំងទី3អញ្ចឹងពេលដែលយើងដកធាតុគឺយើងដកត្រង់ទីតាំង front គឺមានន័យថាធាតុដែលចូលមុនត្រូវបានយកចេញមុនអញ្ចឹងគឺក្នុងចំណោម4នេះពេលដែលយើងអនុវត្តការដកគឺធាតុណាដែលចង្អុលដោយប្រាំត្រូវបានដកមុនអញ្ចឹងគឺ40ដែលប្រាំស្មើ0របស់យើងត្រូវបានដកចេញមុនគេដក40ចេញពេលយើងយក40ចេញអញ្ចឹង front របស់យើងក្រោយពេលដែលដកហើយគឺ front ស្មើ front បូក1អញ្ចឹង front កើនមកដល់1អញ្ចឹងប្រសិនបើលោកគ្រូអនុវត្តការដកមួយទៀតគឺយើងយក30អញ្ចឹងគឺយើងមិនអាចដក20មុន30បានទេអូខេយើងមិនអាចយក45មុន40បានទេពីព្រោះនេះគឺជាគោលការណ៍ Q ជាគោលការណ៍ Q អញ្ចឹងតាមលំនាំនៃការអនុវត្តនេះបងប្អូនយល់បានទេប៉ុណ្ណឹងបងចាលោកគ្រូបាទអញ្ចឹងគឺតាមរយៈដែលលោកគ្រូបញ្យល់គ្រូចង់ឲ្យបងយល់អាគោលការណ៍ហ្នឹងសិនអញ្ចឹងបើពេលបងយល់គោលការណ៍ទៀតលោកគ្រូដាក់ថាចូលទៅសេអនុគមសម្រាប់សម្ដែងឲ្យប្រមាណវិធីរបស់ Q មានន័យថាអនុគមសម្រាប់បង្កើត Q ទំនេរអនុគមសម្រាប់ដាក់ធាតុចូល Q insert អនុគមសម្រាប់ដកធាតុចេញពី Q remove អញ្ចឹងបងអូនត្រូវការអនុវត្តអនុគមហ្នឹងគឺសរសេរកូដដូចគ្នាទៅនឹងលំនាំ stack
ដូចជាអនុគម initialize របស់ stack អនុគម push របស់ stack អនុគម pop របស់ stack អញ្ចឹងយើងយកលំនាំ stack នឹងធ្វើជាមូលដ្ឋានអញ្ចឹងមកដល់កន្លែងនេះលោកគ្រូមិនបានទៀមទាឲ្យបងអូននេះទេប៉ុន្តែបើសិនជាគេឲ្យអញ្ចឹងគឺបងអូនត្រូវការទៅសរសេរទម្រង់ជា function ណាទម្រង់ជា function អញ្ចឹងអ្វីដែលលោកគ្រូបញ្យល់នេះគឺលោកគ្រូចង់ឲ្យបងអូនយល់ពីដំណើរការរបស់វាហើយត្រង់ថាបងអូនទៅរៀប function បងអូនអីគឺមានលក្ខខណ្ឌរបស់យើងដូចយើងកំណត់កាលពី stack ហើយណាអញ្ចឹងគោលការណ៍ទី1យើងលើកប៉ុណ្ណឹងណាទាំងអស់គ្នាក្តាប់បានអញ្ចឹងបានលោកគ្រូបាន ចាលោកគ្រូ បាទអញ្ចឹងតាមរយៈនេះបងប្អូនឃើញហើយដូចជាការងារដូចមក homework កាលពី stack លោកគ្រូដាក់ឲ្យបងអូន homework ទី2គឺឲ្យបងអូនធ្វើអីឲ្យបងអូនធ្វើការគូរូបសម្ដែងឲ្យប្រមាណវិធី initialize push pop ជាបន្តបន្ទាប់អញ្ចឹងគឺក្នុង queue ក៏ដូចគ្នាដែរលោកគ្រូអាចឲ្យបងអូនគូរូបសម្ដែងឲ្យការប្រើធ្វើប្រមាណវិធី initialize insert remove ទៅតាមចំនួននៃប្រមាណវិធីដែលលោកគ្រូដាក់ហើយពេលហ្នឹងបងអូនសម្ដែងចេញមកហើយក្នុងនេះដើម្បីជាការងាយបន្ថែមទៀតណាដើម្បីជាមូលដ្ឋានគ្រឹះបន្ថែមទៀតអំពី Q ក្រោយពេលលោកគ្រូបញ្យល់បងអូនប៉ុណ្ណឹងហើយលោកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាទៅធ្វើការស្វែងយល់បញ្ហារបស់ Q នៅក្នុង YouTube ណា YouTube ដែលលោកគ្រូបាន send ទៅឲ្យក្នុងក្រុម Telegram អញ្ចឹងទាំងអស់គ្នាអាចចូលទៅមើលទាំងអស់គ្នាជាមួយនឹងលោកគ្រូមិនទាន់ថ្មីឥឡូវនេះទៅស្វែងយល់ជាមួយនឹងលោកគ្រូហើយបន្ទាប់ពីអ្នកទាំងអស់គ្នាស្វែងយល់ចប់ហើយចុងក្រោយលោកគ្រូនឹងធ្វើការ summary មានន័យថាធ្វើការបញ្យល់សរុបឲ្យបងអូនបន្តទៀតណាទៅលើចំណុច Q របស់យើងនេះដែលយើងអាចនិយាយថា Q នេះយើងលើកឡើង4ម៉ោង5ម៉ោងអំពីវាអញ្ចឹងមកដល់ពេលនេះលោកគ្រូបញ្យល់បងអូនប៉ុណ្ណឹងហើយបងអូនទៅមើល YouTube បន្ថែមទៅលើនឹងទៀតមើលបន្ទាប់ពីនឹងទៅតើមូលដ្ឋាននៃការយល់ដឹងរបស់យើងមានការផ្លាស់ប្ដូរកម្រិតណាហើយណាតាំងពីលក្ខណៈ stack មករហូតដល់ពេលដំណាក់កាលនេះឬក៏ដល់ចំណុចនេះអញ្ចឹងបងអូនធ្វើការស្វែងយល់បងអូនធ្វើការវាស់នៅកម្រិតយល់ដឹងរបស់យើងដើម្បីយើងប្រមូលនៅអ្វីដែលជាមូលដ្ឋានគ្រឹះនៅអ្វីដែលជាបញ្ហាចាំបាច់ដែលយើងទាំងអស់គ្នាចង់បានណាដែលយើងទាំងអស់គ្នាចង់បានគឺបច្ចេកទេស DataStructure និង Algorithm ដោយប្រើ stack បច្ចេកទេស DataStructure និង Algorithm ដោយប្រើគោលការណ៍ Q ដែលយើងកំពុងតែនិយាយនេះហើយគោលការណ៍ Q យើងមានរហូតដល់3ឥឡូវនេះយើងនិយាយធ្វើតែមួយទេប៉ុន្តែយើងចូលទៅតាមដានលក្ខណៈ YouTube ទាំងអស់គ្នាជាមួយនឹងគ្រូសិនដោះឥឡូវទាំងអស់គ្នាចាប់ផ្ដើមទៅស្វែងយល់ឡើងណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលនេះគឺជាលក្ខណៈមួយដែលលោកគ្រូបាន send ឲ្យបងអូនក្នុងក្រុម Telegram ហើយដែលមាន introduction to stack ឥឡូវនេះយើងមើល introduction to queue ម្ដងថាតើវាមានលក្ខណៈបែបណាណាទាំងអស់គ្នាអាចតាមដានជាមួយនឹងកិច្ចការនេះម្ដងទៀតជាមួយនឹងលោកគ្រូ Right, we have discussed few data structures like array and linked list. Implement stack using stack and how to implement stack. In this video we are going to talk about queues in data structure. In the previous video we have discussed the introductory part of queue data structure, right? In this video in this lecture we are going to see what is circular queue. So the topic is implementation. In this lecture, we are going to see how to implement a queue using. In this lecture, we are going to talk about introduction. In this lecture, we will see the implementation of DQ and best case. Fine. So let us take one example. Sort algorithm. By
introduction to queue, no? Queues in data structure. Okay, See, what is a data structure? It is a way of storing and organizing the data, right? We have discussed few data structures like arrays, linked list, and stacks. In this video, we will see what is queue. So queue is what? It is a linear data structure, you can say, or you can say queue is an abstract data type. In this video, we will discuss queue as an abstract data type. ADT means, when I say ADT, it means we are going to define, we are going to see the features or operations of queue. We will not go in detailed implementation, right? See, we can implement queues using arrays, linked list, as well as using stack. That implementation we will discuss in next video. In this video, we will see what is queue and what are different operations performed on queue, fundamental operations, fine. As well as we will see some applications of queues. So let us understand this concept with a real life scenario first of all, right? Let us suppose there is a ticket counter, fine. It's a movie ticket counter, you can consider, right? And now there is no one there in the queue or in the line, fine. First of all, suppose you go and you stand there, and after that, second, third, fourth, fifth, 5 persons are there. So obviously, if you are the first, then you will get the ticket first. Then you will go after that second person, then third, then fourth, and then fifth. And suppose before you there are 5 persons, and after that you reach there. So you will have to stand at 6th position, right? And you will get ticket after these 5 persons, fine. So here the simple funda is what? First in, first out, or you can say first come, first serve. The person who is first in the row will get the ticket first, right? So now in the queue, this funda is known as first in, first out, FIFO. So queue is basically what? It is a structure, or you can say it is an ordered list. As stack we have discussed, stack is an ordered list that follow the principle of LIFO, last in, first out. Queue is a collection, or queue is an ordered list which follow what principle? First in, first out, right? Now what is that principle? See, you can say queue is a structure that is going to follow some restrictions on insertion and deletion operation, fine, or that is going to follow a rule, that is going to follow a principle. And what is that rule? Insertion and deletion. In case of queue, insertion would be performed from one end, right? And the name of that end is known as rear or tail, right? And deletion would be performed from another end, and that end is known as head, or you can say front, right? In queue, if you say more technically, then we will use rear and front, not head and tail. And rather than insertion means adding a data in the queue, fine. So the technical name in the context of queue, it is known as NQ, right? And deletion is known as DQ, fine. And in stack, this insertion and deletion is known as push and pop, fine. So NQ operations would be performed from one end, and DQ operation would be performed from another end, right? So we will see the logical representation of queue. If you logically represent the queue, it means it will have 2 ends, 2 open end, right? In stack we have only one end, one open end, right? And queue would be represented something like this. It is having 2 ends, one is this, one is this, right? Suppose I am taking this end is rear, right? And this is what? Front. Obviously, when you are going to implement this queue, you will have to take front and rear, 2 variables, right? That is must. So insertion, or you can say NQ operation, would be performed from rear. From here we can insert data.
in the queue. And if you want to delete data from the queue, it means from the front we can dequeue. We can delete data, right? So this is what logical representation of a queue. Fine. Suppose in queue I have right now 2 elements, 2 and 3 at some point of time, right? So at that time, this front variable would be pointing to here and the rear variable would be pointing to here, right? And the index is suppose 0 and 1 now. At some point of time, suppose we are implementing this queue using array, and at some point of time we have only 2 elements in that queue and index is 0 and 1. So front is 0 and rear is 1. Now in this case, if you want to insert third element, from where we can insert? From this end only. So what you need to do? If suppose the size of this queue we have taken 5, we can insert 5 elements. The capacity is 5, right? So now, first of all, you will increment this rear, right? So now rear plus plus, that is rear would be pointing to this node, and now you can insert another data. Suppose I have inserted 5, right? And if you want to delete, then from here only you can delete, right? So first in, first out. Firstly, we have inserted 2, and that is the first element you can delete. If suppose you want to delete this 5, you cannot directly delete this 5. First of all, you will have to delete this 2 from the queue, then 3 from the queue. After that only you can delete this 5, right? So that is why it is known as, it will follow FIFO principle, first in, first out, or you can say last in, last out. Last in, last out. Somewhere it is also written like this. That is same thing. Last integer that is included in this queue is 5, and that would be the last element you can remove. So last in, last out. This is queue. So now we will see some operation that can be performed on a queue. So you can define queue as it is a ordered list, or you can say it is a collection in which insertion can be performed from one end, that is from rear end, and deletion can be performed from another end, that is from front end of the queue. Fine. And it is going to follow, it is a structure, you can say that is going to follow the FIFO rules, that is first in, first out, right? So now we will see some operation that can be performed on queue. So 2 operations we have discussed, that is first is NQ and that is second is DQ, right? These are 2 fundamental operations, NQ and DQ. NQ means inserting or adding a data in the queue. DQ means deleting a data from the queue. See here in NQ I am passing 2 as an argument, because I want to, suppose I want to insert 2 in the queue, then I can pass this in the NQ. In DQ no need to pass anything, because always the element would be dequeued from the front. So the element which is at the front index of the queue, that would be deleted, right? So no need to pass anything. Third may be front, or you can say peak. In stack it was top. It means the motto of this operation is what? It is going to tell you what is the element at the front of the queue, right? We will see what is the element at the front of the queue without removing that element from the queue, or without dequeuing that element from the queue, right? Now, is queue full? You can check by is full function. It will return true if the queue is full. It will, otherwise it will return false. Is empty. Same we have discussed in stack. If the queue is empty, then it would return true, otherwise it would return false, right? Now see the logical representation of queue. So this is the logical representation of queue. Fine. Any end you can take, front or rear, but you have to take care of that thing, deletion from front and insertion from rear, right? So here I am taking, this is what front and this is what rear. I will insert always from here, delete from here. You can take front this side, rear this side, as you wish, but insertion and deletion would be according to the rule only. Fine. Now if you want to insert some data here, obviously you need to specify the size of this queue. Suppose the capacity of queue is 5. You can say size I am taking is 5.
How we will take the size 5, how we will implement this queue, that thing we will discuss in next video. So it means I can insert 5 element in this queue, right? Here I have this end, and index is 0, 1, 2, 3 and 4. So initially there is nothing in the queue, right? In that case, what we will do, both front and this rear would point to -1. Hypothetically, we assume that there is a -1 index and these are pointing to -1. It means queue is empty, right? That is the signal. If this is -1, it means queue is empty. Now I want to enqueue 2. Now what would happen? See, front is -1, rear is also -1. Obviously, we will increase front and rear both. So front plus plus and rear plus plus also, right? So now front is also pointing to here, and at this point of time rear is also pointing to here at 0, and now we can insert here too, right? Now suppose again I want to enqueue 3. I have called again function enqueue, and suppose 10 I want to insert. In that case, what will happen? See, front will always point to this node, the front one, the front element. We will not move this front for inserting the data. Inserting would be always from the rear part. So the rear variable we are going to move. So first of all, we will increase the rear plus plus means now rear is pointing to here, and now here I can insert 10. Again, suppose I am calling enqueue -1. Again, what? We will not touch this front, we will move this rear. Insertion from rear only, that thing you have to take care. Rear plus plus means rear would point here, and now here I can insert -1. See, at this point of time, front is 0 and rear is now 2, right? Now suppose I am calling dequeue function. No need to pass anything because always the data would be deleted from front. Now you can touch this front. Now we will not touch this rear. In dequeue we will touch this front, right? So now suppose you want to print the data you have dequeued. So you can write down printf, the data you have dequeued is from the queue. You can print this value, and after that what you will do? You will do front plus plus, right? So now front is pointing to here. Front is 1, rear is 2. Or in dequeue, simply you will write front plus plus. That is also fine. Because now this is not a part of queue. The part of queue is only 2 elements. Whatever between front and rear, that is part of queue. This is now a garbage value, and we don't care what garbage value lies here. In future, if you will access this cell and if you will write here something, then this value would be overwritten. That is fine. Fine. Now suppose I am calling enqueue function 3 times. So now enqueue 0 means from rear I will not touch this front. From rear only I can insert rear plus plus. Rear would be pointing to here, and here I can insert 0. Enqueue 1, rear plus plus. Here I can insert 1. Enqueue 5, then rear plus plus. But what? We have the size till here only. So if rear is what? Rear is equal to 4. It means rear is equal to this maximum size minus 1. Index is 4 now, maximum size is 5. In that case, you will print. We cannot insert any data. It means you can say overflow condition. This is overflow condition, right? So this would print what? Overflow condition. This is now overflow condition, right? And what is underflow condition? Suppose you want to dequeue and there is nothing in this list, right? Both front and rear are -1. In that case, what? That is an underflow condition. That is queue is empty, right? Now suppose before calling this dequeue function, I am calling peak function after this enqueue, or you can say front. So it will return what? Front value is now 10, because see, queue is between from front to rear, that is here to here. This is what garbage value. So I'll rub this one. This is garbage value, right? So now this will return 10. After that, suppose you are calling dequeue function continuously 3 times. What would happen? First of all, dequeue, it means front plus plus. Front would point here. Again dequeue, front plus plus. Again dequeue, front plus plus, right? Means front and rear both are pointing to here now. This is what a garbage value. This is not a queue. Suppose I am removing these value from here, from these cell, because we can overwrite these values,
right? Now, as you can see, both front and rear are pointing to here. Both are at same index. So in DQ, you can write down one condition. You can check that condition also. If front and rear is equal, if front is equal to rear, in that case, what? It means only one element is there in the queue. So what you can do after removing this, what would happen? Front and rear is equal to -1. You can set front and rear is equal to -1 because this is the condition we have set for empty queue, right? Or if you will not do this thing, then simply same procedure front plus plus, right? Front plus plus means front would point to here, that is 5. Front becomes 5. So another condition of checking the empty queue is what? If front is greater than this rear, because rear is still 4, front is 5, right? In that case, it means queue is empty. Front plus plus means we have deleted this queue, right? So, deleted this element from the queue. So it means queue is empty. So when front becomes greater than rear, then also it is empty. So we are going to see how to write down these conditions in next video. Fine. Now suppose if you talk about the time complexity, then in that case, these operations would take order of 1 only, because we are not going to write any loops or anything for performing these operations. So it would take order of 1 only, right? Constant time. Now suppose at some point of time, both front and rear are pointing to this node. It means queue is having only one data. This. These 4 cells are empty, right? And now if you call enqueue, in that case, it would return what? Queue is full. That is the drawback. Why it will return queue is full? Because see here, rear is what? Pointing to 4. Rear is 4. That is maximum size -1. And that is condition of what? Overflow condition. Means the queue is full now. It will show you queue is full, right? But see, these spaces are free, but we cannot insert here. This is what wastage of the space. So this is drawback of this queue. We have a solution of this queue, that is the circular queue. That also we will discuss later. Fine. So but this is now a drawback. You have space, but you cannot insert here data, right? Now we will see some applications of queue. So the most common application of this queue data structure is what? It is used where you want to, serve the request on a single shared resource. Suppose you have a single resource and that is shareable. Let us take, you can take an example of printer. Suppose you have one printer and that is shareable. Fine. So what would happen? It's not like that. Suppose there are 5 PCs and these 5 PCs are sharing one printer. It's not like that. It will give command and this will print, and at the same time it will print. It will give command and it will print, right? What this printer will do? Suppose this has given some command to print a data, and now the printer is printing. Now at the same time, computer this 3, it has given command to this printer. Then what would happen? The printer is busy, na? So what printer will do? It will have a program. So that request would be stored in queue. After that, suppose this printer would give the request, so it would store here. After that, this would store here. So it will, in the memory, in the printer memory, it will make a queue of all the request, right? First of all, it will print whatever the request it has given, then it will fulfill request of 3, then 2, like this, right? And queues are also used in real life scenario. Like you can take an example of when you call in customer care, then sometimes they tell you to hold on for a few minutes because their representative is not free. So what they do, they use queues to put the people on hold, right? Until their representative are free. Fine. Next, you can take an example of processor. See, you have only one processor, CPU you can say, right? So the processes would be placed in queue. In operating system, I guess we have discussed many times when we were discussing the concept of operating system, then you can check out in the playlist. There are ready queue, there are waiting queue, fine. So the processes would be put in the queue, and as soon as processor gets free, it will take from the queue, it will take the processes from the queue one by one, right? So all the processes are also put in the queue, right? Because processor is what? It is a shareable resource. Any process, all the processes can share this processor, right? But obviously we cannot execute all the processes at the same time. So
you have to put those processes in waiting, or you can say those processes are put in queues, right? So these are some examples, these are some applications of queue data structure, and there are many more applications of queue. We will discuss all these one by one in later videos. So in next video, basically we will discuss how to implement queue using arrays, and then using linked list, and then using stacks. Fine. So I'll see you in the next video. Till then, bye bye. Take care. In the previous video, we have discussed how to implement a queue. Ok, dân bọn mình bàn sẽ đạp hai âm pi cái introduction to queue nó chúng ta ấp nếp hơi nhé cứ lẽ cái nào đó bọc queue dương miền ca pra tẹt tông tao nôngประมาณ វិធី ដូចជាបង្កើត queue ទំនេរ ប្រមាណ វិធីនៃការដាក់ធាតុចូល queue និងដកធាតុចេញពី queue ជាដើមអញ្ចឹងតាមរយៈ YouTube ណាដែលបងអូនបានមើលបងអូនបានស្ដាប់មួយនេះណាតើបងប្អូនទាំងអស់គ្នាយល់បានយ៉ាងណាដែរហើយណាកម្រិតណាហើយណាទាំងអស់គ្នាមានសំណួរអីឬក៏មានបញ្ហាអីដែលចង់សួរលោកគ្រូពាក់ព័ន្ធទៅនឹងអ្វីដែលជាគោលការណ៍រួមរបស់ queue ណាដែលលោកគ្រូបានលើកឡើងហ្នឹងណាមានអីទេបងប្អូនទាំងអស់គ្នាមិនដែរក្រោយពេលដែលមើលហើយនឹងស្ដាប់ YouTube នេះទៅរួចហើយនេះមានបញ្ហាអីទេមានអីទេអ្នកទាំងអស់គ្នាមិនដែរស្ដាប់ហើយយល់មិនដែរចឹងអ្វីដែលយើងធ្វើការបង្ហាញនៅក្នុង YouTube នេះគាត់ចង់ឲ្យបងអូនពង្រឹងសមត្ថភាពយល់ដឹងឬក៏ស្វែងយល់បន្ថែមទៅលើលក្ខណៈ queue របស់យើងដែលលោកគ្រូបានលើកមកដំណាក់កាលមុនហ្នឹងអញ្ចឹងគឺអ្វីដែលគាត់លើកឡើងនេះគឺគាត់ចង់ឲ្យបងប្អូនទាំងអស់គ្នាបានដឹងទៅលើគោលការណ៍រួមរបស់ queue ហើយទីទៀតហ្នឹងលោកគ្រូនឹងឈានទៅដល់ចំណុចមួយទៀតដែលពាក់ព័ន្ធទៅនឹង queue របស់យើងហ្នឹងគឺមានការបង្កើតអនុគមសម្ដែងឲ្យប្រមាណវិធីសម្ដែងអីគឺយើងប្រើជាមួយនឹងលក្ខណៈ C programming ដើម្បី apply លើវិធីដែលអូខេមិញដោយសារយើងដាច់ភ្លើងដាច់ Wi-Fi ទៅហ្នឹងឥឡូវគូភ្ជាប់មួយទូរស័ព្ទតិចនិយាយថែមឲ្យបងអូនតិចអញ្ចឹងអ្វីដែលពាក់ព័ន្ធទៅនឹងលក្ខណៈ YouTube ដែលលោកគ្រូឲ្យបងអូនមិញហ្នឹងគឺបងប្អូនព្យាយាមស្វែងយល់ព្យាយាមមើលវាឡើងវិញដើម្បីតាមដានទៅលើគោលការណ៍រួមរបស់យើងហ្នឹងណាអញ្ចឹងទាំងអស់គ្នាមានអីចង់សួរលោកគ្រូថែមអំពីបញ្ហាហ្នឹងទេបងប្អូនមានពីណាមានអីចង់សួរលោកគ្រូអត់សូវនិយាយទៅស្ដាប់រៀងអត់សូវយល់ច្បាស់លោកគ្រូសង្ខេបខ្លះបាទហ្នឹងហើយជាតាមរយៈគឺអាហ្នឹងវាមិនមែនជាមូលដ្ឋានគ្រឹះរបស់យើងទេអា YouTube ហ្នឹងគ្រាន់តែគ្រូបន្ថែមឲ្យបងអូននេះទេគឺមូលដ្ឋានគឺដោយលោកគ្រូបានបញ្យល់នៅក្នុង slide ដែលបង្ហាញបងអូនអញ្ចឹងណាដូចករណីហ្នឹងតាមពិតគឺដូចអ្វីដែលលោកគ្រូលើកឡើងនេះគោលការណ៍ហ្នឹងគឺលោកគ្រូបាននិយាយឲ្យបងអូនឃើញប៉ុណ្ណឹងអញ្ចឹងគឺគោលការណ៍រួមដែលគាត់បានលើកឡើងវិញគឺចង់ក្តោបទៅលើឲ្យបងអូនយល់ពីដំណើរការនៃការតម្រង់ជួរដំណើរការនៃការកំណត់លក្ខណៈ queue របស់យើងណាដែលគោរពគោលការណ៍អ្នកដែល
mau muôn trâu process muôn nè mau có trâu process có cứ có rút tam cô ca nằng chứ nó không YouTube mấy cái quạt miên ca lược ở tia hó nó sample vào dương tam đó chẳng ở với đây là của ban lược là hai đấy cứ chỉ cô ca ruộng được bọc chu hơi đó thì bây giờ hai chẳng coi pe là của bây giờ phần năng à ấy đập pe là ôn tàu mơ lang win tàu lơ lẹ cái nạ YouTube mình để dương bằng hai rồi nhớ cứ bằng hai ôn làm pi ca pra để tẹt tôn tàu nâng ca phơiประมาณที่មានរបៀបបង្កើត DataStructure របៀបអីហ្នឹងគឺលក្ខណៈបច្ចេកទេសប៉ុន្តែរបស់យើងនឹងលើកពីប្រមាណវិធីដែលតាក់ទងទៅនឹងបង្កើត Q ទំនេរប្រមាណវិធីដែលតាក់ទងទៅនឹងការដាក់ធាតុចូល Q នេះគោលការណ៍គេលោកគ្រូសង្ខេបគោលការណ៍ហ្នឹងឲ្យបងប្អូនថាតើយើងធ្វើមិនហ្នឹងនៅពេលដែល Q របស់យើងពេញយើងធ្វើមិននៅពេលដែលធ្វើមិននៅពេលដែល Q របស់យើងដាក់ធាតុហ្នឹងតើគេអនុវត្តរបៀបម៉េចអីរបៀបម៉េចនៅក្នុងន័យហ្នឹងគឺបងប្អូនទាំងអស់គ្នាមើលនេះគឺអ្វីដែលលោកគ្រូបានសរុបមកឲ្យបងប្អូនហើយដល់ពេលយើងប្រើប្រាស់ដូចជាការដកយកធាតុអីជាដើមអញ្ចឹងគាត់ពេល YouTube និយាយវិញគឺគាត់អត់បានលើកអស់នេះឲ្យបងប្អូនទេប៉ុន្តែគាត់ដំណើរការដែលគាត់លើកឡើងហ្នឹងគឺមានន័យថាពេលដែលដាក់ធាតុគូរូប front រាកើនថយអីហ្នឹងគឺបងប្អូនឃើញពេលហ្នឹងគឺយកតាមគោលការណ៍នេះនឹងឯងអញ្ចឹងហើយបានជាអ្វីដែលយើងប្រាប់នេះគឺអានឹងដូចថាមួយគឺវាជា global មួយឲ្យបងប្អូនកាត់ទាំងអស់ហ្នឹងសម្រាប់ដូច YouTube ហើយប៉ុន្តែដល់នេះគឺលោកគ្រូលើកចំណុចចំឲ្យបងប្អូនតែម្ដងដើម្បីបងប្អូនចាប់យកថាតើការដាក់ធាតុហ្នឹងគឺគេដាក់របៀបម៉េចលក្ខខណ្ឌអីខ្លះណាបើវាទំនេរតើយើងបើវាពេញតើយើងពេលណាហើយបើមិនទាន់ពេញយើងអនុវត្តការដាក់ធាតុរបៀបម៉េចហើយប្រសិនបើយើងដកយកធាតុវិញគឺប្រសិនបើធាតុ Q របស់យើងទំនេរគឺវាកើតករណី underflow ហ្នឹងគឺវាពេលណាដែលវាទំនេរអញ្ចឹងពេលដែលយើងអនុវត្តគាត់បញ្យល់រូបហ្នឹងគឺពេលដែលរុញឃើញហ្វ្រាន់នៃទៅដល់ហួសរីអីបងប្អូនឃើញបងប្អូនតាមដានអញ្ចឹងអ្វីដែលជាការស្ដាប់ទៅលើភាសាវាមកកម្រិតដែរអាហ្នឹងធម្មតាទេវាមិនដូចយើងស្ដាប់គ្នាយើងនិយាយភាសាខ្មែរជាមួយខ្មែរទេអាហ្នឹងយ៉ាងគេអញ្ចឹងភាសាបរទេសវានេះតិចប៉ុន្តែលក្ខណៈបច្ចេកទេសលោកគ្រូចង់បដោតទៅរកលក្ខណៈបច្ចេកទេសឲ្យបងប្អូនដើម្បីបងប្អូនបង្កើនណាអាហ្នឹងចឹងតាមរយៈហ្នឹងណាបងអូនឃើញហ្នឹងគឺរបស់យើងគឺក្រោយពេលមកដល់ចំណុចដែលយើងប្រើនេះមកដល់អានេះគឺយើងឆ្លងកាត់ដំណាក់កាលនេះឆ្លងកាត់គោលការណ៍របស់យើងនេះចឹងក៏ពេលដែលយើងឆ្លងកាត់គោលការណ៍ហ្នឹងហើយយើងបានមកដល់ការអនុវត្តរបស់គាត់វិញគាត់ភាគច្រើនគឺគាត់និយាយពីរឿងអនុវត្តនេះដែលគូរូបមានអញ្ចឹងមកមាន front រាកើនរបៀបម៉េចដាក់ទៅគឺគាត់បង្ហាញយើងដែលគាត់បានបង្ហាញអញ្ចឹងគឺតាមរយៈដែលគាត់បកស្រាយហ្នឹងហើយតាមរយៈដែលគ្រូលើកតែ2ចំណុចនេះរបស់យើងនេះគឺធ្វើឲ្យបងប្អូនអាចពង្រឹងបានឬក៏ពង្រីកបាននៅអ្វីដែលជាមូលដ្ឋានរបស់ Q នោះជាមូលដ្ឋានរបស់ Q អញ្ចឹងនៅក្នុងនេះលោកគ្រូចង់និយាយមកដំណាក់កាលទៀតដែលយើងឈានទៅដល់ការអនុវត្តអញ្ចឹងឈានទៅដល់ការអនុវត្តមាននេះគឺយើងទៅដល់ការប្រើ algorithm ប្រើ algorithm គឺមានន័យថាប្រើអនុគមដើម្បីយើងឈានទៅដល់ការប្រើប្រាស់ជាដំណើរការរបៀបដូចយើងនៅក្នុងកម្មវិធីអញ្ចឹងណាដំណើរការនៅក្នុង program អញ្ចឹងទាំងអស់គ្នាអាចទៅតាមដាន YouTube នឹងមកចំណុចទៀតណាមកចំណុចទៀតហើយបន្ទាប់ពីហ្នឹងទៅនៅលើគោលការណ៍ទី2គោលការណ៍ទី3ដែលនឹងលើកឡើងនេះគ្រូនឹងធ្វើការបង្ហាញបងប្អូនបន្តទៀតជាមួយនឹងលក្ខខណ្ឌហ្នឹងណាដែលយើងអាចនិយាយថា Q របស់យើងលើកវា4ម៉ោង5ម៉ោងហ្នឹងយើងនឹងមានបន្តអញ្ចឹងដំណាក់កាលនេះចង់ឲ្យបងប្អូនយល់ជា global ហើយលោកគ្រូនឹងចាប់ផ្ដើមបញ្យល់នៅក្នុងគោលការណ៍របស់យើងនេះណាជាលើចំណុចដែលយើងប្រើនេះណាអញ្ចឹងក្តាប់បានទាំងអស់គ្នាបានបងប្អូនបាទអញ្ចឹងអាចទៅមើលថែមមួយចំណុចទៀតលោកគ្រូដាក់ចំណុចហ្នឹងបងប្អូនright? We have discussed few data structures like array and linked list. How data is stored in array, what are the different operations on array, what is linked list. គ្រូចង់ឲ្យចំណុចទៀតរបស់ Q របស់យើងនេះគឺ introduction to Q មួយទៀត implementer ដែលយើងតាក់ទងទៅនឹង implementer របស់ Q យើងនេះចឹងបងប្អូនអាចដាក់ទៅលើចំណុចនេះណាមួយទៀតទាំងអស់គ្នាតាមដាន See how actually we can implement Q. Q can be implemented either using arrays or linked list, right? Or using stack also we can implement Q. So in this video we will see basically how you can implement Q using arrays, right? So before going to the implementation part, you must check out the previous video. You can check out in this I button, right? What we have discussed,
Q is a collection, or you can say it is a list where the insertion is possible from one end, and that end is known as rear, and deletion is possible from other end, and that end is known as front. This is how logically you can represent a queue. This is what front, this is what rear, right? You can insert data from rear end, and if you want to delete the data, then you can delete from front, right? And if you suppose consider here front and here rear, that is also fine. So insertion would be from rear and deletion would be from front, right? You can choose any option, fine, but you have to take care of the rule of insertion and deletion, fine. Now, how we are going to actually implement this queue using arrays? Arrays means we will use static memory location. First of all, obviously we are going to specify the size, how much data we can store in this queue, right? The capacity of the queue. And while implementation of the queue, you have to take care of that rule, that is FIFO rule, because queue follows what? FIFO rule, first in, first out, that we have discussed in the previous video, right? So obviously we are implementing this queue using array, so you have to enforce this rule here. And the time complexity for NQ and DQ operation must be order of 1. See here, insertion is known as NQ and deletion is known as DQ operation in queue, right? These are more technical terms in context of queue. So we will use NQ and DQ. Now we actually implement this queue using arrays. Fine. Now, how to define, how to declare array like this? Int array name and here size of the array, that is any constant, 5, 10 as you wish, 50, 100. Right? Here I am taking the name Q because I am implementing Q. That is why I am taking the array name Q, and here obviously we will specify the size. Now how to write down the code? See. So now suppose in main function I am calling first of all NQ function 3 times. I am passing this 2 here, 5 and minus 1, means first of all I want to insert 2, then 5 and then minus 1, right? After that we will display the content of the queue. After that peak function, peak operation, fine. Peak operation means it is going to tell you whatever the front value of the queue, right, without removing that value from the queue. Again DQ function, DQ means it is going to delete the data from the front of the queue. Again peak, and then we will display the content of the queue, right? Now first of all, obviously we are going to declare the size. We are using what? Static memory allocation here, fine, in array. You can use dynamic array also, and for dynamic memory allocation you can use linked list also, fine, but here I'm using static memory allocation. So I have defined int, here the name is Q and size is n. See, this Q we will use in all the functions, that is why I'm declaring it globally outside of main function and outside of all these functions after header file directly, right? And here I'm not writing that size in constant term. I'm using what? Macro definition, hash define n5. So in program, wherever you will use n, then it will replace this n by this 5. Or here you can write hash define max size is 50, 100 like this, right? But if you declare this queue size within these functions, then you cannot write here the variable. Then you have to specify here the constant term, either 5, 10, 50, something like this, right? I'm declaring globally, that is why I can write here n. Fine. Now, front and rear in queue, these are two important parts that we have discussed. So you have to take two variables. One is front, and we will initialize this front first of all with -1, and rear is equal to also -1 globally, because front and rear, both the variables we will use in each function. That is why I am declaring these variables globally, so that we can access these variables in each function rather than declaring those variables again and again in every function, right? And -1 means queue is empty, we don't have anything. Now we are going to define this NQ function, right? How to write down the code. So here also, see, here I am passing value 2. So obviously you have to receive this value when you are going to define this function, right? Here I am calling this function, fine. So now the data type of 2 is integer. So you have to take int variable to receive this 2,
right? So you can say this is the logical representation of this queue. Size is 5, n value is 5, 1, 2, 3, 4 and 5. This is actually an array, but we are using this array for implementation of queue. So you can say here I'm using this array as a queue data structure, right? Both front and rear are pointing to -1 right now. Fine. Now see, first of all, you will check for the overflow condition. And what is that overflow condition we have discussed in the previous video? When rear becomes here, rear is pointing to here, 4 means this n minus 1, maximum size -1, because we will insert from the rear. When you will insert first element, then បាទអញ្ចឹងទាំងអស់គ្នាកាលណានៅក្នុង YouTube នេះក៏បងប្អូនស្ដាប់ទៅមួយសារទៅអានេះគឺដូចគ្នាទៅនឹងករណីដែលគាត់ចាប់ផ្ដើមប្រើ program ដែលអនុវត្តទៅលើប្រមាណវិធីរបស់ Q ណាក្នុងនោះមានដូចគាត់ដែលដាក់នេះមានដូចជា define n ហ្នឹងគឺដូចយើង max Q អញ្ចឹងណាដូចយើងកំណត់ទំហំ Q អញ្ចឹងរបស់យើងកំណត់ទំហំ Q ដែលគាត់តាំងដោយ n ហើយបន្ទាប់មកគឺ data structure របស់គាត់នេះគឺគាត់អត់បានប្រើ struct ទេអញ្ចឹងយើងប្រើ struct វាមាន front rear មាន node អញ្ចឹងរបស់គាត់នេះគឺគាត់មានការប្រកាសដោយឡែកគឺដូចជា Q ដូចជា front ដូចជា rear ណាគាត់ទៅសេនៅក្នុងលក្ខណៈដែលមិនមែនជា structure ណាគឺគាត់អត់បានប្រមូលនៅក្នុងទម្រង់ដូចយើងទេអញ្ចឹងអ្វីដែលគាត់ access គឺមានន័យថាពេលនេះគឺគាត់អត់បានប្រើឧបមាថាដូចយើងក្នុង stack របស់យើងបានប្រើមួយជាគំរូហើយណាអញ្ចឹងមកដល់នេះដូចយើងប្រើគោលការណ៍ដូច stack ដូច top .rear top .node អញ្ចឹងគឺកន្លែងនេះគឺ rear. អីទៅតាមចំណុចរបស់យើងដែលយើងប្រើណាអញ្ចឹងគឺអថេដែលគាត់ប្រកាសនៅក្នុងនេះគឺយើងអត់បានប្រើ struct ទេណាអញ្ចឹងគឺបងប្អូនអាចតាមដានដើម្បីស្វែងយល់អាហ្នឹងហើយសំខាន់គឺបងប្អូនមើលប្រមាណវិធីរបស់គាត់ដូច nq ត្រូវគ្នាទៅនឹងប្រមាណវិធី insert ហើយដល់ពេល del q delete q ហ្នឹងគឺត្រូវគ្នានឹង remove របស់យើងណា remove ហើយដូចជា pick នេះគាត់ទៅសេដើម្បី full ត្រួតពិនិត្យមើល Q ពេញឬក៏ត្រួតពិនិត្យមើល Q ទំនេរនេះទេណាអញ្ចឹងគឺលក្ខខណ្ឌហ្នឹងវាមានតែ3ទេគឺ initialize ដែលយើងកំណត់បន្ទាប់មក remove insert 3ហ្នឹងអញ្ចឹងគឺបងប្អូនអាចមើលមួយសារហើយនៃហ្នឹងគឺដោយលោកគ្រូនិយាយអញ្ចឹងថាបើសិនជាលោកគ្រូដាក់ទៅចូលទៅសេអនុគមណាសម្ដែងឲ្យប្រមាណវិធីបង្កើត Q ទំនេរសម្ដែងឲ្យប្រមាណវិធីដាក់ធាតុចូល Q insert សម្ដែងឲ្យប្រមាណវិធីនៃការដកធាតុចេញពី Q remove ពេលនោះគឺបងប្អូនត្រូវការទៅសេអនុគមហើយប្រសិនបើលោកគ្រូឲ្យយើងទៅចូលទៅសេកម្មវិធីពេលហ្នឹងមាន header file មាន data structure មានប្រមាណវិធីទាំង3ហ្នឹងហើយ main program ដូចគ្នាទៅនឹង stack អញ្ចឹងមកដល់ Q នេះគឺលោកគ្រូបានឲ្យបងប្អូនមើលតែ YouTube ទេប្រហែលជាលោកគ្រូមិនទៅសរសេរ program ឲ្យដូចកាលពី stack ទេអញ្ចឹងបងប្អូនត្រូវព្យាយាមតាមដានលើចំណុចហ្នឹងហើយលោកគ្រូបញ្យល់តែលក្ខណៈរួមរបស់យើងទេមានន័យថាលក្ខណៈរួមគឺឲ្យបងប្អូនស្គាល់ប្រមាណវិធីទាំង3ហ្នឹងរបៀបធ្វើប្រមាណវិធីហ្នឹងជាមួយនឹងរូបណាដែលដូចគាត់បានបញ្យល់នេះគាត់កំពុងតែបញ្យល់អំពីប្រាន់អំពីរាវារំកិលរបៀបម៉េចវាអីរបៀបម៉េចអញ្ចឹងបងប្អូនអាចមើលជាមួយនឹងលក្ខណៈដែលគាត់កំពុងតែបង្ហាញនេះណាហើយយើងបានយល់បានប្រមាណអីប្រមាណគឺយើងអាចបន្តស្វែងយល់ជាមួយនឹងលោកគ្រូបន្តទៀតណាហ្នឹងគឺចំណុចអញ្ចឹងវាមិនជាឧបសគ្គថាយើងមើលតែអាហ្នឹងមួយហើយយើងចប់នោះទេមិនមែនទេវានៅមានចំណុចដែលយើងត្រូវបំពេញបន្ថែមជាមួយនឹងលោកគ្រូដែលលោកគ្រូនិយាយតាមមានពេល3-4 ម៉ោងជាមួយបងប្អូនអំពី Q ហ្នឹងណាអញ្ចឹងគឺតាម YouTube នេះបងប្អូនអាចទៅមើលម្ដង2ដង3ដង4ដង5ដងមើលប្រហែលដងមើលទៅគឺបងប្អូននឹងអាចបញ្ជ្រាបបាននៅបញ្ហាបច្ចេកទេសអំពី stack ក៏ដោយអំពី Q ក៏ដោយអំពីអីក៏ដោយណាបងប្អូនអាចមើលម្ដងហើយម្ដងទៀតនេះគ្រាន់តែជាការនាំផ្លូវណាដែលលោកគ្រូនាំផ្លូវបងប្អូនដើម្បីឲ្យបងប្អូនរៀនណាស្វែងយល់រៀនស្ដាប់ហើយរៀនទាញយកលក្ខណៈចាំបាច់អំពីអ្វីដែលយើងកំពុងតែមើលនឹងដូចតែក្នុងនេះអញ្ចឹងវាមានច្រើនអញ្ចឹងគឺយើងយកអាណាដែលយើងកំពុងតែត្រូវការនេះគឺយកមកធ្វើការស្វែងយល់ហើយបងប្អូនសល់ពេលបងប្អូនអាចទៅមើលណានៅពេលទំនេររបស់យើងអាចមើលថែមយើងអីរឿងរបស់បងប្អូននៅពេលក្រោយបន្តទៀតអញ្ចឹងនៅអ្វីដែលលោកគ្រូនាំនោះក៏គាត់នាំផ្លូវបងប្អូនទេអញ្ចឹងគឺសមត្ថភាពលទ្ធភាពរបស់បងប្អូនម្នាក់វាអាស្រ័យលើភាពជាក់ស្ដែង
របស់ខ្លួនអញ្ចឹងទាំងអស់គ្នាមើលដូចឥឡូវលោកគ្រូចាក់បងអូនមើលក៏នាំផ្លូវបងអូនទេអញ្ចឹងទៅវិញបងអូនចាក់មើលអានឹង2ម៉ោងមើលមួយថ្ងៃមើល2 3ម៉ោង4ម៉ោងអានឹងរឿងរបស់បងអូនហ្នឹងថ្ងៃណាតនេថ្ងៃសៅរ៍ថ្ងៃអាទិត្យអីបងអូនតនេបងអូនចង់តាមដានបច្ចេកទេសទាំងអស់ហ្នឹងមានarray មាន pointer គេមានចម្រោះអញ្ចឹងគឺពេលខ្លះវាមានតែរឿង stack រឿង queue ទេបងអូនអាចមើលបាននៅក្នុង YouTube ដែលយើងបានឲ្យនេះហើយពេលដែលបងអូនមើលអាហ្នឹងដូចបទចម្រៀងអញ្ចឹងកាលណាយើងមើលយើងស្ដាប់យូរទៅធ្វើឲ្យយើងចេះច្រៀងតាមធ្វើឲ្យយើងអាចចូលចិត្តបទចម្រៀងហ្នឹងអានេះដូចគ្នាកាលណាយើងមើលយើងតាមដានច្រើននេះធ្វើឲ្យយើងជក់ចិត្តទៅនឹងបញ្ហាបច្ចេកទេសហ្នឹងដែលធ្វើឲ្យយើងអាចបញ្ជ្រាបចំណេះដឹងហ្នឹងចូលមកយើងបានហើយយើងនឹងយល់បានពីគោលការណ៍រួមអំពីលក្ខខណ្ឌដែលគេបានលើកឡើងហ្នឹងណាអញ្ចឹងគឺបងអូនយល់កន្លែងហ្នឹងហើយបងអូនធ្វើការតាមដានហើយដូចនៅក្នុង slide របស់លោកគ្រូ slide របស់លោកគ្រូដែលដាក់មេរៀនគេយើងឃើញមាននេះលក្ខណៈដែលយើងប្រើតាមពិតគឺគោលការណ៍ទី1យើងបានប៉ុណ្ណឹងហើយគោលការណ៍ទី2យើងនិយាយគឺបានបង្ហាញរូបចឹងទេប៉ុន្តែដល់ពេលដែលយើងចាប់ផ្ដើមមកមើលនៅក្នុងនេះគាត់បានធ្វើការបកស្រាយនិយាយអញ្ចឹងអាការនិយាយវាមួយផ្នែកប៉ុន្តែរូបភាពដែលបងអូនបានឃើញវាជាផ្នែកមួយទៀតវាជាផ្នែកមួយទៀតដែលធ្វើឲ្យបងអូនអាចយល់ពីជំហាននៃដំណើរការអញ្ចឹងរៀនបង្កើនតាំងពីភាសាអង់គ្លេសរបស់យើងមើលយើងស្ដាប់មើលគឺសារគាត់ទិញនិយាយរឿងពិបាកស្ដាប់បន្តិចហើយណាវាពិបាកបន្តិចប៉ុន្តែយើងអាចយល់បានពីតាមរយៈរូបភាពដែលគាត់បានបង្ហាញយើងអាចយល់បានតាមលក្ខណៈបច្ចេកទេសណាពេលក្រោយឲ្យមកមើលលើកទី1ទៅដូចជាវាស្ដាប់បានតិចបំផុតដល់លើកទី2វាបានខ្លះលើកទី3ដល់ពេលយើងចប់ភាសាទៅយើងមើលឡើងវិញដូចជា stack អញ្ចឹងយើងចប់ភាសាទៅយើងទៅចាក់អាកោការ introduction to stack implementation of stack using array អីយើងប្រើមើលយើងមើលព្រោះជួនកាលលោកគ្រូមិនមែនពេលចាក់ YouTube ឲ្យបងអូនមើលរហូតទេបើកាលលោកគ្រូយកមកទាញដើម្បីទាញអារម្មណ៍របស់បងអូនដើម្បីឲ្យមានយល់ខ្លះព្រោះកាលណាយើងនិយាយតែអានេះពេកវាដូចស្រាលយើងគាត់ថាបានដល់ផ្នែករបស់យើងគេយើងដល់ត្រឹមហ្នឹងគឺយើងបានអញ្ចឹងអានេះគឺឲ្យបងអូនឃើញដល់ចំណុចទាំងអស់អញ្ចឹងកន្លែងខ្លះគឺយើងមិនអាចនៅតែមកអញ្ចឹងទេយើងក៏ឆ្លងកាត់អញ្ចឹងទៅយើងនឹងទៅចំណុចបន្តទៀតដែលយើងត្រូវធ្វើអញ្ចឹងទាំងអស់គ្នាក្តាប់បានទាំងអស់គ្នាបងប្អូនយល់បានទេអញ្ចឹងចាលោកគ្រូបាទអូខេអញ្ចឹងបន្តការស្វែងយល់នឹងបន្ថែមទៀតជាមួយនឹងលោកគ្រូ Here it would be inserted means rear plus plus, then again rear plus plus, rear plus plus, rear plus plus, and rear plus plus plus. When rear is reached to here maximum minus 1, it means we cannot insert any other data. Here Q is full. So first of all you will check for that thing, for overflow condition. Now here you will write if rear equal to n minus 1. It means here simply you can printf overflow. Or you can say printf Q is full, right? Should check out that video first, right? Now, this is not a case. So, second case may be else if there is nothing in the Q, like this. If Q is empty, then both front and rear would point to minus 1. That is the condition we have considered for empty Q, right? So now else if front equal to minus 1 and rear equal to minus 1. In that case, Q is empty. Now what you will do? First we will insert here. So front would be increased as well as rear would be increased. Both would be increased, right? Now both would point to 0. Now here simply you can do, first of all, front is equal to rear equal to 0. Minus 1, after that it would be 0 after incrementing. So now you can insert here the data. So here what you will write, see the name of array we have taken is Q. And here you will write rear, because always we will insert from the rear. In Q would be from the rear part, is equal to whatever the value in X. Right? Now third case may be else. See, first of all, NQ2 at starting Q is empty. If rear equal to n minus 1, that this condition is not true, but this condition is true. Front is minus 1, rear is minus 1. Yes, both are minus 1, right? Front and rear equal to 0 means front is pointing to here, rear is also pointing to here. Q of rear value is now 0. Q of 0 means here you will insert X. X value is what? 2. So now here I have inserted 2. Now third case may be Q is not empty, Q is not full. Q has some data and after that I want to insert another data. In that case what you will do? Suppose I have 1 in this Q, that is 2 I have inserted. Now I want to insert 5. In that case what you will do? We will not
touch this front because we will always insert from the rear end. That is the rule of the queue, right? So now, first of all, rear plus plus. So here what you will do, rear plus plus means rear is now pointing to here, 1. Now you can insert here the data. So Q, name is Q, Q of rear equal to X. That's it. See, you can check now. After inserting 2, both rear and front would be pointing to 0. Now, again call NQ function, NQ 5. X now become 5. If rear equal to n minus 1, no, this condition is not true because rear is 0, rear is not 4. This condition is also not true. Now control will go into else part. Rear plus plus means rear would be pointing to here now. Q of rear, Q of 1 is equal to X. Now here we can insert 5. Again call NQ minus 1. This condition is not true because rear is still 1. This condition is also not true. Now rear plus plus. Now rear is pointing to here. Rear becomes now 2. Q of 2 is equal to X. Q of 2, here we will insert X. X value is minus 1. So this is the NQ function. Now we will see the coding for DQ function. Right. Here I am writing this DQ function. Nothing. We are, see, DQ function. We are not passing anything. So I will not write anything here. Right. Here also some cases are there. First case is if this queue is empty. In that case, DQ means, can we delete anything? No, we can't delete anything, right? So first you will check if front equal to minus 1 and rear equal to minus 1. This is the condition of empty queue, right? In that case, here simply you can print what? List is empty, or you can say underflow condition. Now, if when both front and rear are pointing to the same index, this thing also we have discussed clearly in detail in the previous video. So you should check out that video first of all. Suppose I have called DQ function 2 times and DQ means I have deleted this, I have deleted this. After deleting these two, front would point to here and rear is also pointing to here. Means both front and rear are 2. It means there is only one element in the queue. So here if front equal to rear, it means there is only one element, and after deleting this element, this queue will be empty, right? So here what you will write, you will set both front and rear equal to minus 1 because this is the condition we have taken for empty queue, for showing the empty queue. Front is equal to minus 1, rear equal to minus 1, right? So that's it. Now third case may be this case. Queue is not empty and there is more than one element in the queue. In that case, what you will do? Suppose we have 3 elements in the queue. Now, simply you will do what? Front plus plus. Here I can write front plus plus. Because DQ operation can be performed on the end that is front. We can delete data from the front only. That is the rule of the queue. You have to take care of these rules, right? Because we are implementing here queue, so you have to enforce these rules here, right? So front plus plus means now front is pointing to here, right? Now this is what a garbage value means. We don't care what garbage value lies here in this cell, because suppose in future you will access this cell, then you can overwrite this value. The queue is basically from front to rear, means this is now the queue. So this is now a garbage value for us. You can delete it, right? Simply you have to do front plus plus and that's it. And if you want to print the dequeued element, you want to check out what element you have dequeued, then before doing front plus plus, here you can write printf, the dequeued element from the queue is %d. I'm writing only this thing because I don't have space. So here you can print first of all this data. So how you will access this data? Name of this is Q of this front. Because before updating this front was pointing here. Q of front means Q of 0. This would print 2 and after that you can do front plus plus. And that's it. Now suppose again after this DQ, again I am calling DQ, right? Again control will go here.
front equal to -1, rear equal to -1. No, this condition is not true because front is 1, rear is 2. So control will not enter here in this loop. Else if front equal to rear, no, this condition is also not true because front is 1, rear is 2. So control will go in else part. Printf, the dequeued element is q front. Q front is 5. So it will print 5. After that front plus plus means after that front becomes here 2. Front would point to here. Now again suppose third time we are calling q function. In that case what would happen? See. Now see, this is the garbage value. Front and rear are pointing to here. So the q is only between front and rear. So this is only the q now. These are garbage value means we have deleted these values, right? We don't care what values lies here. Now this condition is not true. This condition is true now. Front equal to rear. Front is 2 and rear is also 2. As you can see, right? So it means we have only one element, and as you can see we have only one element left in the queue. So front and rear equal to -1. We will both set these front and rear equal to -1. Both will point here. It means this is also now garbage value. We don't have anything in the queue, right? So this is how we are going to NQ and DQ the data. Now we will see the coding for display and peak function. Now at some point of time in Q I have 2, 5 and -1, right? After these NQ function, now I want to display this data, whatever the value in the queue. So now I will define the display function. First of all, you will check if the queue is empty. In that case, obviously there is nothing to display in the queue. So what is that condition? You will write if front equal to -1 and rear equal to -1. In that case, here you will print what? Queue is empty, right? Else, now we will print this data. See, every time I use while loop when you are traversing the list or anything, or you are displaying the content. But someone asked me why all the YouTubers use while loop. So in this video, I'll use for loop. Fine. So I'll display using for loop. So for that case, else. Now, obviously you have to take a variable I. So you have to declare that variable I here in the display function, right? Otherwise it will give you error. Now first of all, I is equal to front, from where I will display the content, that is 2, 5 and -1. So first of all, I should point to here. I is equal to front. Front is 0, so I is also 0, right? Now we will move this I and print the data till here, right? Till here I want to print the data. Once I reach to 3, then I will stop. So here you can write, I'll print the data till I less than rear plus 1. That is rear is 2, rear plus 1, that is 3. Till then I will do I plus plus, and here I will print that data. So here simply write printf %d and q. In subscript I will write I, right? Here vàចឹងទាំងអស់គ្នាឃើញនេះគឺគាត់កំពុងតែបញ្យល់ algorithm ដែលសម្ដែងឲ្យការបង្ហាញចេញធាតុនីមួយៗនៅក្នុង queue ហើយក្នុងនេះគឺគាត់បានបង្ហាញបងប្អូនពី algorithm insert គាត់បានបង្ហាញបងប្អូនពី algorithm remove អញ្ចឹងគឺបងប្អូនទាំងអស់គ្នាបង្កើនការយល់ដឹងជុំវិញលក្ខណៈបច្ចេកទេស C programming របស់ខ្លួនណាដូចជាការប្រើ for ប្រើ if ប្រើ else ប្រើអីទាំងអស់ហ្នឹងគឺបងប្អូនអាចតាមដានហើយលក្ខណៈនេះគឺមធ្យោបាយនៃការសរសេរអនុគមគេអាចសរសេរផ្សេងគ្នាអញ្ចឹងនៅពេលដែលយើងយកទៅសរសេរខ្លួនឯងយើងយល់ហើយយើងចង់ប្រើអនុគម return មិន return មានប៉ារ៉ាម៉ែត្រមិនមានប៉ារ៉ាម៉ែត្រអាហ្នឹងគឺជាទម្រង់របស់យើងដូចជាគាត់សរសេរនេះគឺ queue របស់គាត់ដែលគាត់ដាក់មកនេះធាតុនីមួយៗរបស់យើងគឺដោយសារគាត់អត់បានប្រកាសជា struct អញ្ចឹងពេលដែលគាត់សរសេរគឺអត់មាន struct queue type ឬក៏ struct stack type ដោយកាលពី stack ដែលលោកគ្រូបានបង្ហាញទេអញ្ចឹងគឺលោកគ្រូបានបង្ហាញបងប្អូនគឺលោកគ្រូបានប្រមូលវាដាក់ក្នុងទម្រង់ struct មួយអញ្ចឹងបានទៅពេលខ្លះបងប្អូនទៅ apply ប្រើ class ប្រើ C++ ដែល OOP បើយើងប្រើ class and object គឺពេលហ្នឹងបងប្អូនត្រូវតែប្រមូលវាដាក់នៅក្នុង class object អាហ្នឹងក៏ពេលខ្លះអញ្ចឹងដូចរបស់គាត់នេះគឺគាត់សម្រាយតែម្ដងដោយគាត់មិនបានប្រើប្រាស់ការប្រមូលអញ្ចឹងគឺមធ្យោបាយបងប្អូនក៏និយល់ពីគោលការណ៍សរសេរហ្នឹងដល់ពេលបងប្អូនទៅប្រើ struct ដូចជាកន្លែងនេះគឺដូចគ្នានឹង node បើដូចគ្នានឹង node ពេលដែលយើងបង្កើតអា struct
Q thayចឹងមកចឹងបើមក ST ចឹង ST.Q ចឹងទៅហើយ I នេះគឺវាតាក់ទងទៅនឹង index ណាដែលយើងប្រើណាចឹងគឺ index របស់ I ដែលរត់ពី front រត់ពី rear រត់ពីអីហ្នឹងគឺបងអូនតាមដានលើអាហ្នឹងចឹងទាំងអស់គ្នាគាត់តែមើលអានេះគឺបងអូនយកមើលដោយការពិចារណាមើលដោយការយកចិត្តទុកដាក់ដើម្បីឲ្យបងអូនអាចបង្កើនបាននៅលក្ខណៈ Q ដែលប្រើប្រាស់នៅក្នុងកម្មវិធីណាដែលគាត់កំពុងតែសម្ដែងនេះហើយទិន្នន័យដែលគាត់យកមកនិយាយគឺជាចំនួនគត់អញ្ចឹងបើសិនជាទិន្នន័យនឹងលោកគ្រូដាក់ជាតួអក្សរអញ្ចឹងគឺកន្លែងហ្នឹងត្រូវបង្កើតជាតួអក្សរ generator ប៉ុន្តែឥឡូវនេះដោយសារទិន្នន័យគាត់បានបញ្យល់បងអូនពីជាចំនួនគត់ហើយអ្វីដែលគាត់កំពុងតែរៀបចំនេះគឺគាត់ចង់និយាយថាពេលដែលដល់ main ពេលដែល call នេះអញ្ចឹងកន្លែងយើងបង្កើតអញ្ចឹងគឺគាត់បានបញ្យល់អនុគមដូចជា NQ គាត់បានបញ្យល់បងអូនឥឡូវយើងចូលដល់ display ទីទៀតគាត់ចូលដល់ pick ទៀតគាត់ចូលដល់ delete Q អញ្ចឹងកន្លែងហ្នឹងគឺសូមឲ្យបងអូនមើលហើយយកមូលដ្ឋានហ្នឹងដើម្បីនៅពេលដែលលោកគ្រូដាក់ចូលទៅសេអនុគមសម្រាប់សម្ដែងឲ្យការដាក់ធាតុចូល Q ចូលទៅសេអនុគមសម្រាប់សម្ដែងឲ្យការដកធាតុចេញពី Q អញ្ចឹងពេលនោះគឺបងអូនត្រូវការរៀបតាមរយៈ YouTube ដែលបងអូនមើលតាមរយៈលក្ខណៈ stack ដែលលោកគ្រូបញ្យល់អញ្ចឹងបងអូនអាចជ្រើសរើសយកផ្លូវមួយដែលលោកគ្រូចង់និយាយថាណែនាំយក stack របស់យើងគឺគោលការណ៍ដែលយើងបានប្រើ program របស់ stack ដែលបងអូនបានអនុវត្តផ្ទាល់ខ្លួនឯងនឹងយកធ្វើជាមូលដ្ឋានយកមករៀបមកហើយពេលដែលបងអូនយកមករៀបអាហ្នឹងមកគឺពេលនោះគឺបងអូននឹងឃើញការងារដែលយើងពាក់ព័ន្ធអញ្ចឹងកន្លែងនេះគឺគាត់កំពុងតែនិយាយពីអ្វីដែលជាគោលការណ៍នេះអញ្ចឹងគឺរបស់គាត់ហ្នឹងយើងយកមកផ្នែកណាឬក៏ចំណុចណាដើម្បីយើងអាប់ដេតអញ្ចឹងកន្លែងខ្លះគឺការសរសេររបស់គាត់មានសរសេរឧមាដូចដាក់នេះគាត់មានដាក់លក្ខខណ្ឌរបស់គាត់ដែលមានប្រើនេះគឺវាមានចែកអញ្ចឹងយើងអាចមាន2ដំណាក់កាលអញ្ចឹងយើងចង់ប្រើដូចគាត់មាន3ក៏បានដែរន័យហ្នឹងវាបងប្អូនពិនិត្យអស់ទៅវានៅតែដដែលទេអញ្ចឹងគឺពេលដែលបងប្អូនស្ដាប់មើលចំណុចដើមរបស់យើងដែលជាមូលដ្ឋានហ្នឹងហើយបងប្អូនមើលអានេះឡើងវិញម្ដងហើយម្ដងទៀតដូចលោកគ្រូនិយាយអញ្ចឹងគឺបងប្អូនព្យាយាមបន្តការស្វែងយល់ដូចឥឡូវនេះដែលលោកគ្រូចង់ឲ្យបងប្អូននៅតាមដានជាមួយលោកគ្រូនេះគាត់លោកគ្រូចង់ធ្វើការណែនាំខ្លះសង្កត់ទៅលើហ្នឹងណាហើយការដែលគាត់បកស្រាយគឺយើងយល់បានកម្រិតណាមិនទាន់យល់ចំណុចណាអានឹងបងប្អូននឹងធ្វើការតាមដានបន្តទៀតណាជាមួយនឹងលក្ខខណ្ឌហ្នឹងមិនអាចមើលភ្លាមយើងទទួលបានភ្លាមទេណាន័យរបស់យើងប៉ុណ្ណឹងអញ្ចឹងទាំងអស់គ្នាក្តាប់បានអញ្ចឹងកន្លែងហ្នឹងបងប្អូនយល់បានទាំងអស់គ្នាទៅលើលក្ខណៈហ្នឹងណាអញ្ចឹងគឺដោយសារបញ្ហាហ្នឹងគឺទាំងអស់គ្នាយកទៅស្វែងយល់យកទៅអីនៅផ្ទះណាយើងមានពេលច្រើនយើងមើលតាមហ្នឹងណាបងប្អូនអាចមើលអញ្ចឹងតាមរយៈដែលគាត់កំពុងយើងនិយាយពី implementation of Q using array នេះគឺបងប្អូនអាចយកទៅមើលជាគោលការណ៍សម្រាប់ការអនុវត្ត Q ជាមួយនឹងកម្មវិធីហើយក្នុងនោះយើងមាន implementation of Q using linked list អញ្ចឹង linked list គឺដល់តែមេរៀនបន្ទាប់ដែលយើងនឹងលើកឡើងហ្នឹងគឺ linked list របស់យើងដែលមាន list បែប linked list អាហ្នឹងចាំយើងនេះប៉ុន្តែយើងប្រើយកពីរហ្នឹងសិនទី1លោកគ្រូឲ្យបងអូនទៅស្វែងយល់ introduction to Q ហើយទី2បងអូនមកស្វែងយល់លើចំណុច implementation of Q using array បងអូនមកមើលអានេះបងអូនមើលពីរហ្នឹងទៅណាព្រោះរបស់យើងនិយាយពីរហ្នឹងសិនណាយើងអត់អាចនិយាយច្រើនទាំងអស់នេះពីរហ្នឹងមួយវគ្គសិនហើយដល់ពេល link list ប្រហែលជាយើងចុងឆមាសទី1ហ្នឹងឬក៏ដើមឆមាសទី2មេរៀនហ្នឹងនឹងមានលើកឡើងនៅក្នុងចុងឆមាសទី1ឬក៏ដើមឆមាសទី2ណាជាក់ស្ដែងបើមេរៀន link list របស់យើងអញ្ចឹងក្រោយពេលយើងបញ្ចប់មេរៀន Q ហ្នឹងទៅយើងនឹងចូលមេរៀនមួយទៀតគឺ analysis system analysis algorithm analysis algorithm របស់យើងមានន័យថាការវិភាគទៅលើ algorithm នៅរបៀបធ្វើគម្រោងរបៀបអីដែលក្នុងសភៅរបស់យើងមេរៀនទី2លោកគ្រូនឹងទៅដល់អាហ្នឹងហើយចាប់អាហ្នឹងបានយើង link list ចឹង link list ដូចគ្រូនិយាយចឹងវាអាចចូលទៅឆមាសទី2ឬក៏វានៅចុងឆមាសទី1ដែលយើងនឹងនិយាយអញ្ចឹងសម្រាប់លក្ខណៈ Q ជាមួយ link list stack ជាមួយ link list គឺកំតាន់អាលអីណាយើងកំតាន់អាគិតយើងគិតថា stack ហើយ Q ជាមួយ array សិនទៅណាពីរហ្នឹងអញ្ចឹងសម្រាប់ Q គឺទី1 introduction to Q stack ក៏ដូចគ្នាដែរ introduction to stack ហើយដល់ពេល link list គឺដល់ពេលមួយទៀតគឺអីគេ implementation of Q using array ហើយសម្រាប់ stack ក៏យើងអាចទៅមើល implementation of stack using array ដែរទៅប៉ុន្តែ stack លោកគ្រូបានទៅសេ program ទៅសេ code ទៅសេអនុគមឲ្យបងប្អូនហើយ
stack បានអស់ហើយប៉ុន្តែដល់ like Q ប្រហែលជាលោកគ្រូមិនបានសរសេរទេគឺយើងមើលតែក្នុង YouTube ដែលលោកគ្រូកំពុងតែចាក់បង្ហាញបងអូនណានាំផ្លូវឲ្យបងអូនមើលនេះហើយទៅផ្ទះវិញបងអូនអាចមើលបន្តទៅតាមពេលវេលារបស់បងអូនដែលមានណាបងអូនខ្លះក៏មើលមួយសារពីរសារបីសារតាមនឹងទៅមើលថ្ងៃអាទិត្យមើលពេលយប់មើលពេលណាដូចយើងមើលរឿងកុនអញ្ចឹងទៅណាគឺយើងនឹងគឺយើងមកចាក់មើលអាហ្នឹងឡើងវិញដើម្បីយើងតាមដានទៅលើលក្ខណៈហ្នឹងណាទៅលើលក្ខណៈហ្នឹងណាអញ្ចឹងក្តាប់បានទាំងអស់គ្នាតាមបានបងប្អូនបាទអញ្ចឹងគឺឥឡូវនេះលោកគ្រូបាទឥឡូវនេះលោកគ្រូហៅឈ្មោះណាឬសូឈ្មោះឆ្លើយណាហើយបញ្ញាហ្នឹងនេះចាច័ន្ទបណ្ដារាវិទូបាទលោកគ្រូជាមិញឈៀងបាទលោកគ្រូបាទឈៀនជីវ៉ារ៉ូបាទលោកគ្រូចេនឌីណាបាទលោកគ្រូឈៀងណារ៉ាឈឹមបាទលោកគ្រូឈឹមស៊ីងបាទលោកគ្រូបាទឈៀងណារ៉ាមកមិនឈៀងណារ៉ាឈៀងណារ៉ាច្បាប់លោកគ្រូច្បាប់ហើយច្បាប់ជីនធូនីមបាទលោកគ្រូបាទជួនយុយជួនយុយហ្នឹងណាឈុនមិញហុងជួយមកជ្រាវសុគន្ធទេពីទេពីហមកូពីអាណាន់ខ្ញុំលោកគ្រូខ្ញុំគៀវិញស្រេងខៀវវតីគីច័ន្ទសច្ចាបាទលោកគ្រូបាទលោកគ្រូខ្ញុំផ្សាយដល់ស្នាលោកគ្រូខ្ញុំខៀវបតៃមិញទីស្រីរតចាលោកគ្រូខ្ញុំទីស្រីរតចាកុលផាណាឌិតបាទលោកគ្រូគីខេមរិនបាទលោកគ្រូបាទលោកគ្រូលឹមលីសុផានារាបាទលោកគ្រូលាវសវណ្ណរុនលីជុងឈីវបាទលោកគ្រូលីថាន់លីនបាទលោកគ្រូម៉ាប់មេតបាទលោកគ្រូម៉ៅហាក់សេហាប់បាទលោកគ្រូបាទម៉ែនទីសុគាបាទលោកគ្រូបាទមីសៃឡាចាលោកគ្រូចាលោកគ្រូណាសៀតណាស៊ីពីននីនិចបាទលោកគ្រូអឹងវិញអេងបាទលោកគ្រូអនលីហួររស់សវណ្ណរិទ្ធរីកំណាងរស់សវណ្ណរិទ្ធមកបាទលោកគ្រូបាទរីកំណាងបាទលោកគ្រូបាទសានមិញលៀងបាទលោកគ្រូបាទសារូលីហួរបាទលោកគ្រូសុកសែមបាទលោកគ្រូសុងតុងហេង
សុពលសុភៈរយុទ្ធ បាទលោកគ្រូ សនរស្មីសនរិទ្ធច័ន្ទបូរមី ស្រួនលីហួរ បាទលោកគ្រូ ស៊ូឡាដេស បាទលោកគ្រូ តាំងលីសា បាទលោកគ្រូ តានតាំងឆៃ ថាកនិកាតានកំហុង ចាលោកគ្រូ ថនសវណ្ណមករា បាទលោកគ្រូ ធីលីហួរ បាទលោកគ្រូបាទ ទឹកសតុន បាទលោកគ្រូ ចាលោកគ្រូ ពីណាគេអាចារ្យលោកគ្រូឈ្មោះអីមានតន់ដល់ឈ្មោះហើ ថាកនិកាលោកគ្រូ កនិកាប្រាប់ឈ្មោះផងផុតយូរហើយអូខេត្រីសុខេង បាទលោកគ្រូ អង្គមិសាចិត្តរីតា ចាលោកគ្រូ យ៉ាផាលី បាទលោកគ្រូ យិនហយង បាទលោកគ្រូ យនរីសា ចាលោកគ្រូ ខនដាវីត បាទលោកគ្រូ បាទសាងច័ន្ទនិវត្តន៍ បាទលោកគ្រូ អូខេអញ្ចឹងមានពីណា គ្រូលើសកម្មភាពស្ដាប់លោកគ្រូ លោកគ្រូ គ្រូខ្ញុំអត់បានឆ្លើយគ្រូខ្ញុំលេខ ឈ្មោះអីប្រាប់ឈ្មោះមកឥឡូវ ឈួនយុយលោកគ្រូ ជួនយយអូខេពីណាទៀតប្រាប់គ្រូវា គ្ ហើ រូ យ សុំបង្ហាញមុននឹងចូលរៀនលោកគ្រូ ឈ្មោះអីបងឈ្មោះអីគេមិញឈ្មោះអី លើសវណ្ណរុន មកប្រាប់មួយមកមើលឈីវសុកគុណទេ2មកទេ2ឈីវសទេ2គុណទេ2អត់ណាពីណាគៀវិញស្រេងអត់ទេណាគៀវតីមក ចាលោក បាទហៅនេះហ្មងកុំឲ្យយើងជួនកាលម៉ៃក្រូហ្វូនយើងមានបញ្ហាលីវសវណ្ណរុនមកសវណ្ណរុន លើសវណ្ណរុនច្បាប់លោកគ្រូគាត់ដាច់អ៊ីនធឺណិត អូអ៊ីនធឺណិតសវណ្ណរុនហ្នឹងគឺហ្នឹងហើយច្បាប់ពីណាទៀតណាសៀតណាស៊ីពីនមក លោកគ្រូជ្រាវសគុណទី2គាត់មកតែគាត់ឆ្លើយលោកគ្រូអត់លើ សគុណទេ2ហ៎ ចាលោកគ្រូ បាទ គ្រូខ្ញុំមិនញ៉ាត់បានឆ្លើយដែរគ្រូលេខ8លោកគ្រូឈួនយុយ លេខ8ណាជួនយយអូខេឃើញហើយគ្រូដាក់ហើយសុងតុងហេង សុំបង្ហាញតែជាដាច់អ៊ីនធឺណិតមិនលោកគ្រូដោយសារដាច់ភ្លើងលោកគ្រូ អីណាប្រាប់ប៉ុណ្ណឹងគ្រូដាក់ឲ្យនេះហើយពីណាទៀតសនរស្មីអត់ទេណាតែគ្រូហៅម្ដងទៀតហ្នឹងបើមានបញ្ហាចាំទួយប្រាប់ហ្នឹងនេះយើងកាត់លោគ្នាដាច់អ៊ីនធឺណិតដាច់អីខ្ញុំមកឲ្យបត់នេះបូរមីអត់ដែរមួយទៀតតាំងឆៃតាំងឆៃមិនដែរអត់ទេណាអូខេប៉ុណ្ណឹងចឹងកែប៉ុណ្ណឹងគឺមកនេះអស់ហើយអញ្ចឹងគឺអញ្ចេះបងប្អូនទាំងអស់គ្នាអាចមើលលក្ខណៈរបស់ Q ដែលលោកគ្រូបានបង្ហាញប៉ុណ្ណឹងហើយបងប្អូនទៅផ្ទះវិញបងប្អូនមើលថែមទៅលើចំណុចទាំងពីរហ្នឹងគឺក្នុង introduction to Q ហើយមួយទៀតបងប្អូនមកមើល implementation of Q using array មើល slide YouTube ពីរហ្នឹង
សម្រាប់លក្ខណៈ Q ដែលយើងនឹងធ្វើការលើកឡើងណាក្នុងការសិក្សារបស់យើងចំពោះមុខអញ្ចឹងដូចគាត់កំពុងតែបញ្យល់ implementation of Q using array នេះគឺបញ្យល់ពីដំណើរការកូដដែលយើងអាចនិយាយពី function ឬក៏យើងនិយាយពីដំណើរការកូដអញ្ចឹងក្នុងនេះគឺគាត់កំពុងតែលើកឡើងអំពី nq គឺដាក់ធាតុចូល q dq នេះគឺមានន័យថា remove q អញ្ចឹងគឺចំណុចដែលយើងតាមដានវាមាន3ទេយើងយកតែ initialize ដាក់ធាតុចូល Q និងដកធាតុចេញពី Q អញ្ចឹង3នេះជាគោលអញ្ចឹងរឿង display រឿងអីអានឹងធម្មតាគេសរសេរគេបង្កើត list គេបង្ហាញអានឹងរឿងគឺយើងបង្ហាញទៅទៀតថា list ដែលយើងបង្កើតមកអញ្ចឹងចង់បង្ហាញរបស់យើងពីទីតាំងដំបូងដល់ទីតាំងចុងក្រោយគឺគាត់កំពុងតែបញ្យល់នេះអញ្ចឹងគឺគាត់ឲ្យរត់ពី front នេះទៅដល់ rear នេះមានតែបង្ហាញពីទី1ទី2ទី3ដូចយើងបង្ហាញធាតុ array អញ្ចឹងពី A0 ដល់ A ចុងក្រោយហ្នឹងឧទាហរណ៍អញ្ចឹងអានឹងគឺន័យដែលគាត់កំពុងតែនិយាយប៉ុន្តែបងអូនត្រូវចាប់អារម្មណ៍ទៅលើប្រមាណវិធីរបស់ Q ដែលមាន3ដែលយើងលើកឡើងណាអញ្ចឹងការសរសេររបស់គាត់ណាក្នុងនេះគឺគាត់អត់ប្រើប៉ារ៉ាម៉ែត្រ2អានឹងរឿងមួយប៉ុន្តែបងអូនត្រូវយកលក្ខណៈ stack ធ្វើជាមូលដ្ឋានពីព្រោះ stack លោកគ្រូបានសរសេរបានបញ្យល់បងអូនណាពី push pop អញ្ចឹងគឺពេលដែលយើងប្រើ insert ប្រើ remove គឺដូចគ្នាទៅនឹង push ហើយនឹង pop អញ្ចឹងទម្រង់អនុគមបងអូនអាចយកគំរូតាម stack ដែលលោកគ្រូបានលើកឡើងប៉ុន្តែបងអូនមកមើលនៅក្នុង YouTube នេះបងអូនអាចតាមដានណាបងអូនលោកគ្រូជឿថាបងអូនអាចយល់បានណាពីដូរពី2ប៉ារ៉ាម៉ែត្រមក1ប៉ារ៉ាម៉ែត្រអីគឺអត់ប៉ារ៉ាម៉ែត្រអីគឺមិនមានអីជាបញ្ហាសម្រាប់បងអូនទេណាបងអូនមើលតាពីដំណើរការដែលគាត់កំពុងតែលើកឡើងព្រោះថាឥឡូវនេះគាត់អត់បានប្រើ struct ទេអញ្ចឹងគឺគាត់អត់ប្រើ struct ពេលគាត់ទៅប្រើក្នុងការ access ទៅលើអត្ថេទាំងអស់ហ្នឹងគឺវាបែបជាទម្រង់ដែលមិនមែនជា struct ប៉ុន្តែបើសិនជារបស់យើងប្រើ struct អញ្ចឹងពេលដែលយើង access យើងតាក់ទងទៅនឹងការប្រើ struct ណាអញ្ចឹងឧបមាដូចក្នុង stack បងយកគំរូមួយនៃ stack ក្នុងការប្រើអញ្ចឹង Q ក៏ដូចគ្នាដែរណាដូចជាក្នុង slide ដែលលោកគ្រូដាក់នេះក្នុង slide ដែលលោកគ្រូដាក់មកឲ្យបងអូននេះគឺមានន័យថានឹងឈានទៅដល់ការប្រើអញ្ចឹងដូចគ្នានឹងឈានទៅដល់ការប្រើដូចយើងប្រើ stack អញ្ចឹងណាឧបមាដូចយើងបង្កើត DataStructure ដែលយើងចាប់ផ្ដើមនេះឃើញទេនេះវាមាន rear មាន front មាន node អីយើងកំណត់ក្នុងនេះប៉ុន្តែរបស់គាត់សរសេរមិញគឺ rear front ហើយនឹង q គាត់អត់ដាក់ឈ្មោះ node ឬក៏ដាក់ q ហើយ integer គឺគាត់ប្រើដោយសារទិន្នន័យរបស់យើងនឹងគឺជា integer អញ្ចឹង data type អាចជា integer អាចជា character អាចជា student ណាវាអាចតែដូរតាមនឹងទៅណាវាអាចជា problem ទៅតាមចំណោទទិន្នន័យនៃតួអក្សរអញ្ចឹងកាលណាបងអូនយល់អាហ្នឹងហើយគឺពេលដែលបងអូនមកមើលក្នុងលក្ខខណ្ឌដែលយើងកំណត់នេះគឺវាអត់មានអីជាឧបសគ្គទេបងអូនកាន់អាប់ដេតផ្លាស់ប្ដូរតាមហ្នឹងទៅហើយយើងត្រូវមើលទាំងអស់ណាទាំងអស់ទាំងសភៅដែលបងអូនបានទិញពីសាលាក៏ទៅមើលមកមានសរសេរ algorithm insert remove នោះមានណាដកស្រង់ចំណុចណាដែលបងអូនអាចថាងាយក្នុងការចាប់យករបស់ខ្លួនហ្នឹងគឺយកមកធ្វើជាមូលដ្ឋានផ្ទាល់ខ្លួនមកណាហើយ YouTube នេះគឺបងអូនទៅព្យាយាមទៅមើលឡើងវិញណាដល់ខ្លួនឯងអញ្ចឹងសម្រាប់ថ្ងៃនេះលោកគ្រូចង់ប៉ុណ្ណឹងហើយបងអូនអាចទៅបន្តហើយនៅក្នុងរបស់យើងទាំងអស់នេះណាដែលលោកគ្រូសែននេះពេលខ្លះបងអូនចង់ស្វែងយល់ពីបញ្ហា array ឬក៏បញ្ហាអីបងអូនអាចចាក់មើលថែមណាទៅលើ array ដែលយើងបានលើកឡើងខាងដើមហ្នឹងអញ្ចឹង array នៅក្នុងនេះគ្រាន់តែជាការបន្ថែមទេមិនមែនឲ្យបងអូននេះគឺអញ្ចឹងផ្នែកនៃចំណេះដឹងយើងត្រូវទទួលយកតាមគ្រប់មជ្ឈដ្ឋានទាំងអស់ណាប៉ុន្តែគ្រាន់តែបងអូនយកតាមលំនាំដែលបានកំណត់នៅក្នុងសាលាដែលបានកំណត់ដោយលោកគ្រូធ្វើជាមូលដ្ឋានគ្រឹះទៅបានហើយផ្សេងនេះគឺបងអូនបង្កើនការយល់ដឹងខ្លួនឯងមកណាយល់ដឹងណាតាមដានមកអញ្ចឹងក្តាប់បានទាំងអស់គ្នាប៉ុណ្ណឹងចាលោកគ្រូចាបាទអូខេអញ្ចឹងឯហ្នឹងប៉ុណ្ណឹងសិនចាណាយើងប៉ុណ្ណឹងសម្រាប់ online class របស់យើងណាជម្រាបលាអ្នកទាំងអស់គ្នាណាសុខសប្បាយជម្រាបលាលោកគ្រូបាទជម្រាបលាសុខសប្បាយ